កាលពីព្រេងនាយមានតាចាស់ម្នាក់និងដូនចាស់ម្នាក់នៅក្នុងភូមិពួកគេទាំងពីរក៏មានកូនស្រីម្នាក់ដែលមានសម្រស់ស្រស់ស្អាតណាស់ដោយលោកទាំងពីរមិនចង់លើកកូនឲ្យទៅអ្នកណាម្នាក់ទេប៉ុន្តែនៅថ្ងៃមួយនោះក៏មានបុរសម្នាក់បានចូលមកចែចូវកូនស្រីគាត់ណែក្មួយប្រុសតើក្មួយធ្វើដំណើរទៅណាមកណាដែរបាទជំរាបសួរពូខ្ញុំមកនេះគឺចង់មកស្ដីដណ្ដឹងកូនស្រីរបស់ពូក្មួយយ៉ាងអង្គុយចុះសិនមកចាំនិយាយគ្នាទៀតបាទមីងក្មួយបើក្មួយចង់បានកូនពូណាពូមិនទៅកំណាញ់អីទេតែក្មួយត្រូវធ្វើតាមយើងប្រាប់ណាឯងត្រូវមកធ្វើការបម្រើយើងហើយហាមមិនឲ្យជេរទេតែបើឯងធ្វើមិនបានយើងមិនលើកកូនឲ្យឯងទេបាទពូខ្ញុំព្រមតាមពូចុះបើក្មួយព្រមតាមសំណើពូហើយក្មួយទៅផ្ទះសិនចុះចាំព្រឹកព្រលឹមចាំមកវិញណាបាទពូអញ្ចឹងខ្ញុំលាពូនិងមីងទៅសិនហើយនាព្រឹកព្រលឹមនាយវិនក៏បានលាលោកឪពុកម្ដាយខ្លួនរួចក៏ធ្វើដំណើរមកដល់ផ្ទះដូនចាស់លុះមកដល់ដូនចាស់បានប្រាប់ទៅនាយវិនថាណែក្មួយចូលមកអង្គុយមកហើយហូបបាយហូបទឹកសិនទៅចាំទៅស្រែណាមូលិកាកូនយកបាយយកសម្លមកឲ្យអ្នកកំឡោះខាងនេះមកកូនចាស់ម៉ែកូនកំពុងត្រៀបចំកូនលើកចេញទៅហើយនៅពេលដែលនាយវិនហូបបាយរួចដូនចាស់ក៏បានប្រាប់ទៅនាយវិនថាចូលក្មួយទៅយកសត្វក្របីនៅឯក្រោលយកទៅភ្ជួរស្រែហើយក្មួយត្រូវភ្ជួររហូតដល់ថ្មនៅក្បែរនោះស្រែកថាតេវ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 ទើបឯងអាចដោះក្របីឲ្យវាស៊ីស្មៅតើក្មួយយល់ដែរទេបាទពូខ្ញុំយល់ហើយអញ្ចឹងខ្ញុំទៅហើយណាពូល្អណាស់ក្មួយទៅចុះបន្ទាប់ពីនិយាយគ្នាជាមួយតាចាស់រួចនាយវិនក៏បានចាប់ក្របីយកទៅភ្ជួរស្រែចំណែកតាចាស់ក៏ទៅពួននៅក្បែរថ្មចិត្តនោះលុះនាយវិនភ្ជួររហូតដល់ថ្ងៃរៀងជ្រេះហើយនៅឡើយតែថ្មមិនព្រមស្រែកចំណែកក្របីវិញក៏ភ្ជួរលែងទៅមុខយីអើវ៉ៃអាថ្មនេះហេតុអីក៏មិនព្រមស្រែកអញ្ចឹងមេឃកាន់តែក្តៅហើយឯងវិញណាឃ្លានបាយសឹងអីហើយចុះហេតុអីក៏វាមិនព្រមស្រែកទៀតយីអើម្ដាយអាថ្មនេះយ៉ាប់មែនវើយតាចាស់គ្រាន់តែលឺនាយវិនជេរបែបនោះហើយក៏ស្ទុះចេញទៅតែម្ដងយីហ่าមិនបានជាក្មួយជេរបែបនេះណាហើយចុះឯងដោះកបីលែងហើយទៅផ្ទះឯងវិញចុះយើងផ្ដាច់កូនហើយត្បិតឯងតอมជេរម្ដាយមិនបាននាយវិនបានដោះក្របីឲ្យស៊ីស្មៅរួចហើយក៏ដើរទៅផ្ទះវិញទាំងទឹកមុខក្រៀមក្រំថ្ងៃក្រោយមកមានកំឡោះម្នាក់ចូលទៅស្ដីទៅដឹងកូនតានោះទៀតគាត់ក៏បង្គាប់ដូចកំឡោះមុនតែអ្នកកំឡោះក្រោយគេមានប្រាជ្ញាជាងកំឡោះមុនតើក្មួយមកចង់ដណ្ដឹងកូនរបស់ពូមែនទេបាទលោកពូប្រកាសណាព្រោះអីខ្ញុំលួចស្រឡាញ់កូនលោកពូយូរណាស់មកហើយមិនអីទេបើក្មួយចង់បានកូនរបស់ពូក្មួយត្រូវតែធ្វើតាមសំណើរបស់ពូណាបាទលោកពូតើសំណើអីទៅដែលលោកពូស្នើនោះគាត់បង្គាប់ដូចកំឡោះមុនហើយនាងនោះក៏ព្រមតាមតាចាស់យ៉ាងម៉េចដែរអ្នកកំឡោះតើសំណើប៉ុណ្ណឹងក្មួយទទួលយកបានទេអូបាទលោកពូក្មួយទទួលយកបានអញ្ចឹងក្មួយនឹងទៅភ្ជួរស្រែតែម្ដងព្រោះតន់នៅព្រឹកណាលោកពូបន្ទាប់ពីនិយាយគ្នារួចនាយជ័យភ្ជួរស្រែដោយវិចបាយទៅស្រែលុះភ្ជួរស្រែដល់ថ្ងៃនាយនោះក៏បានឈប់ក្របីរួចហើយក៏ហូបបាយបន្ទាប់ពីហូបបាយហើយនោះនាយក៏ភ្ជួរស្រែបន្តទៀតរហូតដល់ក្របីដើរលែងចង់ទៅមុខលោកថ្មហើយយំឡើងក្របីដើរពំរួចទេអាណិតក្របីផងទៅខ្លួនខ្ញុំនេះមិនអីទេខ្ញុំមានបាយហូបហើយភ្ជួរដល់យប់ក៏បានដែរបើមិនអាណិតខ្ញុំក៏អាណិតក្របីផងចោះត្បិតវាជាសត្វនាយជ័យនិយាយវែកញែកបែបនេះដោយសារតែខ្លួនដឹងថាតាចាស់នោះពួននៅក្រោយថ្មចំណែកឯតាចាស់វិញក៏អាចឃើញក្របីរបស់ខ្លួនដើរលែងចង់ទៅមុខហើយក៏ស្រែកមិនកើតទេក្របីយើងមើលទៅវាពិតជាហត់មែនហើយតេវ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 យាយអាក្មេងនេះវាពិតជាមានប្រាជ្ញារបស់វាមែនវាពិតជាតอมជេរបានពិតមែនអរគុណហើយបងថ្ម
ទីបំផុតបងព្រមយំហើយអញ្ចឹងខ្ញុំដោះលែងកបីឲ្យទៅស៊ីស្មៅសិន លុះល្ងាចឡើងតាចាស់ក៏នាំនាយជ័យមកផ្ទះវិញរួចឲ្យកូនស្រីរៀបចំបាយទឹកឲ្យនាយជ័យដែរ មូលិកាកូនជួយមើលបាយទឹកឲ្យអ្នកកំឡោះផងណាគ្នាព្យួរស្រែហត់ហើយ ចាស់ពុកកូនដាក់ត្រង់នឹងហើយក្មួយហូបតាមស្រួលចុះណាមីងទៅក្នុងផ្ទះសិនហើយមកតាវាទៅក្នុងផ្ទះជាមួយខ្ញុំបន្តិចបន្ទាប់ពីតាចាស់និងដូនចាស់ចូលទៅក្នុងផ្ទះហើយដូនចាស់ក៏បានសួរទៅតាថាតាវាកំឡោះម្នាក់ខាងនោះគេធ្វើបានទេ ដូនអើយអ្នកកំឡោះនោះមើលទៅគេដូចជាមានប្រាជ្ញាមិនអន់ទេ អញ្ចឹងតាឯងឲ្យនាងនោះទៅផ្ទះសិនចុះចាំយប់សិនចាំយើងនិយាយគ្នាទៀតតាចាស់និងដូនចាស់និយាយគ្នារួចក៏ចេញមកខាងក្រៅវិញតាចាស់ក៏បាននិយាយថា ក្មួយឯងទៅផ្ទះសិនចុះចាំស្អែកព្រឹកសមមកវិញណាក្មួយ បាទពូអញ្ចឹងចាំព្រឹកខ្ញុំនឹងមកម្ដងទៀត នាយជ័យលាពួកគាត់ទាំងពីរហើយក៏បានដើរចេញទៅថែមទាំងគិតក្នុងចិត្តថា ពួកគាត់ទាំងពីរប្រកាសណាស់ថានឹងមានល្បិចកលអីមិនខានទេអញ្ចឹងហើយយើងទៅផ្ទះងូតទឹកសិនចាំយប់ចាំមកលួចស្ដាប់ពួកគាត់ទៀត នៅពេលដែលនាយជ័យងូតទឹករួចក៏បានធ្វើដំណើរមកផ្ទះតាចាស់និងដូនចាស់វិញពេលមកដល់នាយជ័យក៏បានស្ដាប់ឮដូនចាស់នោះនិយាយគ្នាថា ណែដូននាយនោះណាវាតอมជេរម្ដាយបានហើយប្រាជ្ញាវាក៏មិនធម្មតាដែរអញ្ចឹងហើយពួកយើងគួរតែរកអបាយកលណាដែលឲ្យវាខឹងជេរម្ដាយហើយយើងនឹងផ្ដាច់វាទៅបើនាយនោះទ្រាំនឹងវិធីតែមួយរបស់យើងបានអញ្ចឹងតាវាឯងចាំស្ដាប់ណាតាវាឯងចាំចូលទៅក្នុងក្រុងមួយហើយក្រុងមួយទៀតនោះដាក់អង្គលុះព្រឹកឡើងវាមកខ្ញុំនឹងប្រាប់វាថាតាតែកាប់អស់លើភ្នំមុនហើយខ្ញុំនឹងឲ្យវារែកតាឯងនឹងក៏ឡើងទៅលើភ្នំបើវាធ្ងន់វាខឹងវាជេរនោះណាតាឯងនៅក្នុងក្រុងស្រាប់តែលឺហើយមកវិញផ្ដាច់វាចោលតែម្ដងទៅដូនឯងនិយាយនេះដូចជាតំណងអញ្ចឹងដេកទៅដូនចាំព្រឹកចាំធ្វើតាមការគិតរបស់ដូនចុះ តាចាស់និងដូនចាស់និយាយគ្នារួចក៏ចូលសម្រាប់អស់ទៅរីឯអ្នកកំឡោះលបស្ដាប់ក្រោមផ្ទះឮហេតុការណ៍ហើយក៏វិលទៅដេកពេញនៅឯផ្ទះពេលព្រឹកឡើងអ្នកកំឡោះនោះទៅបម្រើម្ដាយក្មេកក៏ស្រាប់តែឃើញដូនចាស់បង្ហាញអំរែកហើយនិយាយថា ជំរាបសួរមីងខ្ញុំមកដល់ហាញតាមីងមានអ្វីឲ្យខ្ញុំបម្រើទេថ្ងៃនេះ អូកូនអើយឪឯងទៅកាប់អស់នៅលើភ្នំហើយគាត់ផ្ដាំថាឲ្យកូនឯងរែកអង្គនេះឡើងទៅតាមគាត់ឲ្យឆាប់ត្បិតគាត់ទៅតាំងពីព្រឹកព្រលឹមមិនទាន់បានហូបបាយផងមានតែកូនឯងទេរែកទៅឲ្យឆាប់ដល់នឹងអាលដណ្ដាំបាយឲ្យឪឯងហូបណា បានខ្ញុំនឹងយកទៅឲ្យគាត់ឥឡូវនេះណាមីង កំឡោះនោះទទួលអំរែកហើយក៏រែកទៅតាមជើងភ្នំដល់រែកឡើងទៅបានបន្តិចគឺធ្ងន់ណាស់ក៏រែកចុះមកវិញហើយស្ដីថា អូព្រះអើយខ្ញុំឃ្លានបាញ់ណាស់ខ្ញុំរែកឡើងទៅឲ្យឆាំមិនបានទេបើវាធ្ងន់យ៉ាងនេះអ្នកណានឹងរែកឡើងទៅរួចបើឪមិនអាណិតគាត់ជេរបន្ទោសយ៉ាងម៉េចក៏ខ្ញុំទទួលដែរ និយាយហើយរែកចុះមកវាលវិញលុះរែកទៅដល់កន្លែងមួយឃើញស្បូវស្ងួតល្អក៏រែកទៅដាក់ឈប់កណ្ដាលស្បូវនោះហើយដើរទៅបាត់មួយស្របក់ទើបត្រឡប់មកវិញយកភ្លើងដុតអំរែកលុះភ្លើងដុតឆេះស្បូវជុំវិញហើយក្តៅដល់តាចាស់ដែលនៅក្នុងអំរែកនោះគាត់ក៏បំរាស់ខ្លួនញ័ររង្គើទាំងក្រុងតានោះភ័យណាស់ក្រែងខ្លាចភ្លើងឆេះស្លាប់ប៉ុន្តែចេញមិនរួចចំណែកកំឡោះនោះក៏បានស្រែកថា យេអ្នកណាក៏ចង្រៃម្លេះដុតភ្លើងឆេះអំរែកអស់លីងធ្វើម៉េចអញនឹងចូលទៅបានបើភ្លើងឆេះជុំវិញបែបនេះ នាយជ័យថាហើយឈរស្រែកនៅខាងក្រៅលុះភ្លើងឆេះដល់ក្រុងដឹងថាតាចាស់នោះក្តៅដល់ហើយទើបស្ទុះទៅអូសអំរែកចេញពីភ្លើងរួចហើយភ្លើងក៏ឆេះដាច់ខ្សែក្រុងតាចាស់បំរាស់ខ្លួនញ័រទៅត្រឹកទើបអ្នកកំឡោះស្រែកក្រុងចេញឃើញតាជាឪពុកក្មេករលាកភ្លើងឆេះទាំងសក់ក្បាលក៏ជម្រាបថា ហាភ្លើងឆេះខ្សែក្រុងបាត់ហើយអូយបានអីចង់ទៅអាយ៉ាជុំយ៉ាលោកឪអូយហ្មិចក៏មិនព្រមប្រាប់កូនកុំអីភ្លើងឆេះស្លាប់ចោលម៉ែឲ្យនៅមេម៉ាយបាត់ទៅហើយ ពុកមិនអីទេតោះទៅផ្ទះវិញណាកូន តាចាស់ខឹងណាស់តែពុំដឹងថាធ្វើដូចម្ដេចងើបឡើងដើរតយងយមកផ្ទះវិញទ្រាំខ្លួនមួយថ្ងៃណាមួយដោយវាអូសចេញពីភ្លើងណាមួយដោយរលាកភ្លើង
chẳng mạch hai ta mạch bàn chỉ tá miễn sập hiệp bẹp nỉ vinh โดนไอ้កំសួរច្រើនដូនឯងទៅប្រាប់វាទៅថាចាំស្អែកសមមកទៀត ចាចាតាណែកូនចូលកូនទៅផ្ទះសិនចុះចាំព្រឹកស្អែកចាំមកទៀត បានម៉ែកូនលាសិនហើយ រីឯកូនប្រសាលាទៅផ្ទះដល់យប់ក៏មកពួនក្រោមផ្ទះលបចាំស្ដាប់ទៀត ចាំមើលយាយនឹងតាថ្ងៃនេះនិយាយគ្នាពីរឿងអីម្ដង ណែតារួចរឿងថ្ងៃមិញវាយ៉ាងម៉េចបានជាតាឯងឆេះភ្លើងនៅនឹងខ្លួនហើយសក់ក៏ឆេះអស់គ្មានសល់បែបនេះ ហើយដូនអើយនិយាយទៅខឹងវាតែម្ដងអាពេលវារែកខ្ញុំនោះណាវារអ៊ូថាធ្ងន់ណាស់តែវាមិនព្រមជេរសោះហើយនាយនោះវាមានប្រាជ្ញាណាស់វាដឹងថាខ្ញុំនៅក្នុងករងនោះហើយវានៅតែយកភ្លើងមកដុតទៀតវាដុតហើយវាឈរស្រែកវាមិនព្រមមកលើកខ្ញុំចេញពីភ្លើងទេទោះតែភ្លើងឆេះដល់ខ្សែករងទើបវានឹងមកអូសខ្ញុំចេញពីភ្លើងនោះឥឡូវនេះធ្វើមិនទៅដូនទើបអាចផ្ដាច់វាបាន រួចចុះតាវាឯងបើក្តៅមិនក៏មិនចេញពីករងទ្រាំស្លាប់ក្នុងករងនោះមែនទេ អើយចេញយ៉ាងម៉េចរួចទៅដូនបើមាត់ករងនោះចង់ឡើងចិត្តហើយនឹងឯងចង់ចេញក៏ចេញមិនរួចដែររលាកពេញខ្លួនឆេះដោយទាំងសក់ទៀតផង បើថាមិនកើតទេណាលើកឲ្យអ្នកកំឡោះនោះទៅតា ទេដូនលើកឲ្យវាងាយមិនបានទេកូនយើងមានតែមកគ្រាប់ផងណាណាមួយមើលទៅរូបរាងអាកំឡោះនោះវាអាក្រក់ណាស់ដូន បើថាមិនកើតទេតាឯងសាក់លើកនេះម្ដងទៀតទៅក្រែងលោវាចាញ់តាឯងណា និយាយមកដូនខ្ញុំចាំស្ដាប់ ឥឡូវនេះខ្ញុំគិតថាតាឯងធ្វើជាម្ចាស់ឲ្យវាធ្វើឆ្កែនាំទៅបណ្ដារកអណ្ដើកឲ្យវាដូចឆ្កែបើវារកអណ្ដើកមិនបានឬក៏វាបោលមិនទាន់ទេនោះយើងផ្ដាច់វាបាន ល្អណាស់ដូនគិតដូច្នេះត្រូវហើយអញ្ចឹងចាំព្រឹកខ្ញុំធ្វើដូចដូនឯងថាចោះ ចាស់តាតោះតាដេកទៅអញ្ចឹងតាជាគិតគ្នាហើយក៏បានដេកទៅឯអ្នកកំឡោះនោះស្ដាប់ដឹងហេតុការណ៍អស់ហើយវិលទៅដេកនៅឯផ្ទះវិញដេកដល់មន់រងាវទើបស្ពាយអណ្ដើកយកទៅចំទុកក្នុងកំពត់វាលស្មៅឯនេះឯនោះពីពេញតែវាល យើងនឹងចងដើកដាក់នៅទីនេះដាក់ត្រង់នេះមួយហើយដាក់ត្រង់នេះមួយទៀតត្រង់នេះក៏ល្អដែររួចហើយទៅផ្ទះពុកក្មេកសិន នាយជ័យនិយាយរួចក៏ដើរសម្ដៅទៅផ្ទះតាចាស់វិញអេក្មួយមកដល់ទាំងព្រឹកម្លេះតាអើយតាចុះមកក្រោមមកកូនយើងមកដល់ហើយ ទៅហើយយាយវា ជំរាបសួរពុកម៉ែតើថ្ងៃនេះពុកចង់ឲ្យខ្ញុំធ្វើអីទៀតដែរពុក កុំទាន់សួររឿងនឹងអីហូបបាយឲ្យរួចសិនទៅចាំពុកប្រាប់ មូលីកាយកបាយមកកូនពុកឯងប្រញាប់ទៅព្រៃចាម៉ែចាំតិចម៉ែបន្ទាប់ពីហូបបាយរួចពីរអ្នកឪកូនក៏ចេញទៅព្រៃ កូនណាឥឡូវនេះយើងទៅរនដើកប៉ុន្តែយើងគ្មានឆ្កែកូនឯងធ្វើឆ្កែទៅឪធ្វើម្ចាស់យើងទៅរកក្រែងបានមួយពីរយកមកធ្វើម្ហូប ប្រកាសជាបានហើយពុកគ្រាន់តែធ្វើត្រាប់តាមសត្វឆ្កែមានអីពិបាកទៅ អញ្ចឹងល្អណាស់ដើរលឿនទៅអាចឆាប់បានទៅផ្ទះវិញណាកូន កំឡោះនោះក៏បោលជើង4តាមក្រោយទៅដល់វាលកន្លែងវាចំអណ្ដាកនោះនាយនោះក៏បោលទៅមុខមុនតាចាស់ចូលកំពតស្មៅមួយធ្វើជាព្រុសវោះតាចាស់រត់ទៅតាមក្រោយ ហើយយ៉ាងម៉េចហើយអាគីតើឯងរនដើកបានអត់ថ្ងៃហ្នឹង អូនេះឪខ្ញុំរនដើកបានមួយហើយ ល្អណាស់កូនហេថ្ងៃនេះសម្បូរដើកម្លេះណោ កំឡោះនេះវាទៅនេះបន្តិចវាទៅនោះបន្តិចក៏រកបានអណ្ដើក5 6តាចាស់ក៏ស្រែកថា កូនក៏សម្រាប់សិនទៅមើលទៅថ្ងៃរៀងជ្រេនតិចហើយ បាទឪ តាចាស់ប្រាប់ហើយក៏ទិញបង្វិចបាយបំរុងនឹងហូបតែម្នាក់ឯងកំឡោះនោះឆ្លាតក៏ងាកទៅឃើញវងក្របីក៏ស្ទុះទៅដេញក្របីឲ្យចូលស្រែអ្នកភូមិតាចាស់ឃើញក៏ស្រែក អាចឆ្កែតែមិនបានជាទៅដេញវងក៏បីគេណែឈប់អាចឆ្កែអើយអាចឆ្កែនេះវើយ ត
តានោះរវល់តែចង់ក្របីគេឲ្យស្រួលបួលវិញអ្នកកំឡោះដែលធ្វើជាឆ្កែក៏រត់មកហូបបាយតាចាស់នោះអស់ អើយគឺទៅអាចឆ្កែនេះពិតជាយ៉ាប់មែនរត់តែយើងបាយឲ្យវាត្រង់មាត់បន្តិចក៏មិនបានអញអញឆ្កែស៊ីបាយអញអស់ហើយអាចឆ្កែអើយអញកំពុងតែហេវផងអើយឥឡូវវាស៊ីបាយអញអស់បាត់អើយអាចឆ្កែចង្រៃចេញទៅចេញឲ្យឆ្ងាយមិនចឹងអញគុំឯងងាប់ឥឡូវហើយអើយអញហើយតែប្រកាសវាមិនកើតបើវាជាឆ្កែវាមិននឹងចំណាំថាជាបាយរបស់ម្ចាស់វាទៅ តានោះដេញឆ្កែមកផ្ទះមុនគាត់ក៏បានស្ពាយអណ្ដាកនោះមកផ្ទះវិញណាមួយហេវបាយផងណាមួយធ្ងន់នឹងអណ្ដាកទៀតក៏ពោលឡើងថា អើយទ្រាំទៅកំឡោះនេះវាមានប្រាជ្ញាមែនអើយហត់ចង់ដាច់ខ្យល់ងាប់ហើយអើយ តានោះដើរបណ្ដើររអ៊ូបណ្ដើរលុះមកដល់ផ្ទះក៏ហូបបាយរួចក៏ឲ្យដូនចាស់ទៅប្រាប់កំឡោះនោះថាកូនអើយទៅផ្ទះចុះព្រឹកចាំមកទៀត បាទម៉ែកូនទៅសិនហើយជម្រាបលាម៉ែ ល្អណាស់កូនលុះដល់យប់តាចាស់ដូនចាស់បានចូលដេករួចតាចាស់បានប្រាប់ដូនចាស់ពីរឿងថ្ងៃមិញដែលកូនប្រសានោះធ្វើសពគ្រប់ហើយតាចាស់ក៏ឲ្យដូនចាស់ជួយគិតទៀតបើកំឡោះនោះធ្វើឆ្កែតាឯងធ្វើម្ចាស់កំឡោះនោះធ្វើបាបតាឯងបានដូច្នេះព្រឹកនេះតាឯងឲ្យវាធ្វើម្ចាស់ម្ដងចំណែកតាឯងធ្វើឆ្កែវិញចាំមើលតើយើងអាចផ្ដាច់កូនពីវាបានអត់ ដេកទៅអញ្ចឹងដូនចាំព្រឹកស្អែកសាកម្ដងទៀតឲ្យវាអស់ចិត្ត ចៅនោះលោបស្ដាប់បានហេតុការហើយក៏ទៅផ្ទះដេកវិញធ្វើឲ្យតែម្ដងលុះព្រឹកឡើងកំឡោះនោះទៅបម្រើឪពុកម្ដាយក្មេកធម្មតា រឿងអាឡេវកាលពីព្រេងនាយមានប្តីប្រពន្ធពីរនាក់ប្តីឈ្មោះអ្នកងេះនិងប្រពន្ធឈ្មោះអ្នកងោះនិងមានកូនប្រុសម្នាក់ឈ្មោះអាឡេវលុះកូននោះធំឡើងមានអាយុ7ឆ្នាំជាក្មេងមានប្រាជ្ញាវាដឹងថាឪពុកវាជាមនុស្សល្ងង់មិនចេះរកស៊ីទៅបានជាក្រវាក៏និយាយទៅកាន់ឪពុកម្ដាយវាថា ឥឡូវនេះយើងគ្មានមុខរបរធ្វើការរកស៊ីនឹងគេបានជាយើងក្របើដូច្នេះខែវស្សាយើងធ្វើស្រែខែប្រាំងយើងធ្វើចម្ការឯខ្ញុំទៅធ្វើស្រែជាមួយនឹងឪឯងទុកឲ្យម៉ែនៅចាំផ្ទះបើខ្វះគ្រឿងហូបចុកអ្វីសឹមខ្ញុំមកយក ទៅនៅស្រែបានយូរបន្តិចអាឡេវនឹកចង់ស៊ីនំវាក៏រកវិធីបោកឪពុកដោយរកលេសថាទៅយកម្លូស្លាមកស៊ីនៅតាមផ្លូវមានវត្តមួយវាក៏ចូលទៅថ្វាយបង្គំលោកឲ្យលោកកោសក់ឲ្យលុះដើរជិតដល់ផ្ទះវាយកសំពត់ទទួលក្បាលហើយធ្វើជាយំប្រាប់ម្ដាយថា ពុកគាត់ស្លាប់ទៅហើយ អូពុកវាហើយពុកវាមិនក៏ឯងស្លាប់ចោលប្រពន្ធកូនបែបនេះមិនគួរណាឯងអាយុខ្លីបែបនេះសោះ អ្នកម្ដាយអើយកុំយំអីបើអ្នកម្ដាយចេះតែយំធ្វើម៉េចនឹងធ្វើបន់បញ្ជូនបន់ទៀនទៅឲ្យឪបានទៅ រំពេចនោះអ្នកងោះគាត់ក៏មនីធ្វើនំអន្សមចំណៃចំណុកឲ្យអាឡេវរែកយកទៅធ្វើបន់ឲ្យឪពុកវានេះនំអន្សមចំណៃចំណុកម៉ែធ្វើរួចរាល់ហើយអាឡេវឯងយកទៅធ្វើបន់ឲ្យឪពុកឯងចោះម៉ែមិនហ៊ានទៅទេម៉ែទទួលយករឿងនេះមិនទាន់បានឡើយ បាទម៉ែ អាឡេវរែកនំចំណីបានពាក់កណ្ដាលផ្លូវក៏អង្គុយស៊ីលុះត្រាតែឆ្អែតនៅពេលវាស៊ីឆ្អែតហើយក៏បន្តដំណើរទៅដល់ខ្ទមស្រែធ្វើពុតជាយំម្ដងទៀត មើលអាឡេវឯកាត់ស្អីឯងនឹងបានជាយំរហេមរហាមបែបនេះប្រាប់ឪមកមើលម៉ែស្លាប់ហើយពុកហ៎ស្អីម៉ែស្លាប់ហើយមែនទេហើយម៉ែមិនគួរណាអាយុខ្លីបែបនឹងសោះ នៅឯស្រែបានបន្តិចអាឡេវចង់ផ្សំផ្គុំម៉ែឪវាវិញ
វាក៏រកលេសថា គ្មានអ្នកបុកស្រូវដាំបាយដេប៉ះខោអាវដូចនេះខ្ញុំនឹងរកប្រពន្ធឲ្យឪហើយគ្រាន់បានចំនួនដៃជើងអេអត់ទេយើងមិនចង់បានទេម៉ែឯងស្លាប់មិនទាន់បានប្រហែលថ្ងៃផងមិនបានទេមិនកើតទេ ដោយប្រកែកមិនឈ្នះកូនព្រមទាំងមានការអង្វរករពីកូនរាល់ថ្ងៃផងអ្នកងេះជាឪពុកក៏យល់ព្រមទាំងទើសទាល់បោកពុកបានហើយអាឡេវក៏ត្រឡប់ទៅផ្ទះវិញហើយបញ្ចុះបញ្ចូលម្ដាយឲ្យយកប្តីថ្មី ហើយគ្មានមេគ្រួសារនៅផ្ទះពិបាកណាស់ម៉ែគ្មាននរណារកស៊ីចំណូលចូលផ្ទះឡើយម៉ែគួរតែយកប្តីថ្មីទៅ ឪពុកឯងស្លាប់ទៅមិនបានប្រមាណថ្ងៃទេយើងមិនយកឡើយដោយម្ដាយប្រកែកមិនព្រមអាឡេវក៏លើកហេតុផលសមស្របរហូតដល់អ្នកងោះប្រកែកមិនរួចអាឡេវត្រេកអររួចគិតក្នុងចិត្តថា តែប៉ុណ្ណេះអញបានស៊ីនំឆ្ងាញ់ទៀតហើយ សំតាមបំណងហើយអាឡេវលាម៉ែទៅស្រែវិញដើម្បីប្រាប់ដំណឹងទៅលោកពុក ម៉ែកូនលាម៉ែទៅស្រែវិញហើយ ទៅចោះកូនអ្នកងេះរកតែងប្រដាប់ប្រដាសັບមុងនិងរកអ្នកភូមិជួយធ្វើនំចំណីត្រីសាច់ត្រៀមទុកជាស្រេចអាឡេវក៏និយាយថា គូថ្មីរបស់ឪដូចម៉ែបេះបិទហើយមេបាអនុញ្ញាតឲ្យរៀបការតែពេលយប់ ពេលជប់មកដល់អាពាហ៍ពិពាហ៍ក៏ចាប់ផ្ដើមភ្ញៀវមកជួបជុំគ្នាគេជជែកគ្នាឮសូរអ៊ូអែអ្នកងេះអ្នកងោះឮសំឡេងគ្នាទៅវិញទៅមកសង្ស័យថា សំឡេងនេះដូចសំឡេងប្រពន្ធអញពីមុនតើវៃ អេសំឡេងដូចប្តីរបស់យើងកាលពីមុនឪពុកងេះក៏សួរអ្នកស្រុក សំឡេងនេះដូចសំឡេងប្រពន្ធខ្ញុំអញ្ចឹងតើនេះគឺជាអ្នកងោះមែនទេអ្នក អេនឹងហើយអ្នកងងប្រពន្ធឯងម្ដាយអាឡេវនឹងហើយអាឡេវជាអ្នករៀបចំរឿងនេះឡើងមកដឹងថាឪពុកម្ដាយខឹងព្រឹកឡើងអាឡេវរត់ទៅសុំលោកនៅវត្តហើយវារកអបាយកលបោកបញ្ឆោតលោកសង្ឃយកលុយទៀត ដៃគុណកណាមានរឿងចង់ប្រាប់ដៃគុណកំមុំដែលដើរទៅនាងបានប្រាប់កណាថានាងម្នាក់ណាញោមលេវហើយនាងប្រាប់ថាម៉េចទៅហើយញោមលេវនាងម្នាក់មួយដែលស្អាតជាងគេនាងចាប់ចិត្តលើដៃគុណហើយចង់រួមរស់ជាមួយនឹងដៃគុណអស់មួយជីវិតទៀតផងបើដៃគុណមិនស្អប់ខ្ពើមទេនាងបានផ្ដាំទៀតថាឲ្យទៅជួបនាងនៅយប់នេះតែពេលទៅជួបសូមយកស្បង់គ្រប់ក្បាលហើយរងចាំនៅក្នុងរោងមួយស្ងាត់ បន្ទាប់មកវាទៅបោកចិនអ្នកមានម្នាក់ ខ្ញុំនៅរកស្រីកំមុំសហើយល្អឲ្យអាចឹកឯងតែត្រូវឲ្យលុយមុនសិននៅពេលដែលចូលទៅដេកនឹងស្រីនោះត្រូវតែទទួលក្បាលចិត្តកុំនិយាយស្ដីអីបាកាយើងនឹងឲ្យឯង2បាក់តែឲ្យនាងមកជប់យើងសឹងមកដល់កូនឃើញអាឡេវមកចាំទាលុយជាស្រេច ណាអាឡេវឯងបោកប្រាស់យើងហើយនៅមានមុខមកសុំលុយយើងទៀតបើមិនឲ្យខ្ញុំកណាទេខ្ញុំនឹងទទួលប្រាប់លោកគ្រូធំថាដៃគុណទៅសឹងជាមួយស្រីហើយទៅប្រាប់អស់អបាសកទាជាតិនៅក្នុងស្រុកភូមិទាំងអស់ឲ្យគេដឹងទៀតបែបគេដឹងហើយថាគេនឹងមិនប្រកេនចង្ហាន់ឲ្យលោកបងទៀតទេហើយលោកបងនឹងខ្មាស់គេនៅវត្តជាមួយនឹងហើយនៅជាមួយគេមិនបានទៀតទេលោកបងបានដេកជាមួយស្រីហើយមិនឲ្យប្រាក់ខ្ញុំកណាទៅវិញខ្ញុំមិនឲ្យលោកបងរួចខ្លួនទេខ្ញុំនឹងទៅទូលប្រាប់លោកគ្រូធំហើយ សង្ឃអង្គនោះភ័យតល់ច្រកក៏ព្រមឲ្យលុយអាឡេវមួយសំពាយអាឡេវបានលុយក៏យកទៅឲ្យម៉ែឪវា ពុកម៉ែខ្ញុំអាឡេវម៉ែពុកឈប់ខឹងកូនហើយនៅ អាឡេវម៉ែត្រេកអរណាស់ដែលបានឃើញកូនមកវិញយ៉ាងនេះម៉ែត្រេកអរខ្លាំងណាស់ណាម៉ែមើលឯងសឹងតែមិនស្គាល់ពេញកំឡោះស្ដោកតែម្ដងហើយ តែអញមិនទាន់បាត់ខឹងឯងទេព្រោះឯងធ្វើអញខ្មាស់គេពេញភូមិម៉ែពុកកូនសុំទោពេលនោះមកពីកូននៅក្មេងពេកចង់ឆៃនំឆ្ងាញ់និងសម្លម្សួរអញ្ចឹងបានជារកអបាយកលកុហកពុកម៉ែខ្ញុំដឹងនេះជាកំហុសធ្ងន់ធ្ងរណាស់ចំពោះកូនទើបកូនរត់ទៅសម្ងំនៅវត្តហើយខំរៀនអក្សរលេខនឹងគេបានចេះគួរសមដែរឥឡូវទៅរកប្រាក់ជូនពុកម៉ែបាននេះណាគ្រាន់ធ្វើជាដើមទុនរកស៊ីថ្ងៃក្រោយពុកម៉ែមើលនេះប្រាក់ច្រើនណាស់ម៉ែដេកថងដាក់ប្រាក់អូប្រាក់ច្រើនណាស់ឃើញទេប្រាក់ច្រើនណាស់ម៉ែពុក
អូព្រះហើយប្រាក់ច្រើនណាស់កូនមានម្ដាយហើយកូនបានវាពីណាមក នេះកូនឯងបានមកពីណាលេវបានមកពីណាគឺបានមកពីដោយសុចរិតណាពុកគឺគ្រាន់តែទៅផ្សារបង្ហាញគេខ្មាស់ទៅគឺអ្នកខ្លះគេឲ្យ1ណែនអ្នកខ្លះទៀតគេឲ្យ2ណែនសូម្បីតែពុកក៏អាចធ្វើបានដែរគ្រាន់តែទៅស្រាតឲ្យគេមើលទៅមានអីពិបាកទៅ អ្នកងេះជាមនុស្សឆោតល្ងងឬអាឡេវថាដូច្នេះក៏ធ្វើតាម បងប្អូនមើលណែរបស់ពិសេសមកដល់ហើយ អេហើយអាម៉េចចេះជួយផងហើយមនុស្សឈួតមកពីណាតែអត់គេខ្មាស់អើយជួយផងខ្ញុំមិនដឹងអីទេជួយផងខ្ញុំមិនដឹងអីទេជួយផងខ្ញុំមិនដឹងអីទេអាលេវហើយចាំមើល អ្នកផ្សារឃើញក៏ដេញឈូសឆររត់ស្ទើរស្លាប់ស្ទើររស់មានឈ្មួញម្នាក់កំពុងដើរលក់អីវ៉ាន់ឃើញគេដេញដូច្នេះក៏សួរអាឡេវ អត់តោបងអូនប្រុសតើគេមានរឿងអីបានជាគេផ្អើលឈូឆរយ៉ាងនេះអូគេដេញក្តាន់បាក់ជើងអូមានក្តាន់បាក់ជើងផងណាអញ្ចឹងឡើងផ្ញើបងវិញឯងសិនណាជួយមើលឲ្យគ្នាផងណា អាឡេវបានសំពាយទ្រាំក៏យកបង្វិចឲ្យម៉ែយកទៅលក់ហើយក៏រត់រួចខ្លួនបាត់ឈ្មួញត្រឡប់មកវិញមិនឃើញអាឡេវទើបដឹងថាអាឡេវបានបោកបញ្ឆោតខ្លួនអាឡេវកិច្ចមកដល់ស្រុកឆ្ងាយជួបយាយចាស់ម្នាក់នាំចៅក្រមុំទៅស្រុកកំណើតអាឡេវពេញចិត្តចៅក្រមុំគាត់ក៏បញ្ឆោតសុំទូកដោយសារ ជំរាប ទៅ សួរលោកយាយអញ្ជើញតាណាដែរ លើកដៃថ្វាយព្រះក្មួយរៀបចំអីវ៉ាន់ទៅត្រើយមកខាងមើលចំការហើយចោះចៅឯងសួរមានការអីដែរ ខ្ញុំបាទឈ្មោះអាជីចៅប្រសាលោកយាយខ្ញុំមកពីភូមិឆ្ងាយចង់សុំដោយសារទូកជាមួយលោកយាយផងលោកយាយព្រោះខ្ញុំមានដំណើរទៅសួរសុខទុក្ខប្អូននៅត្រើយមកខាងដែរមិនដឹងថាលោកយាយព្រមឬយ៉ាងណាព្រោះខ្ញុំអាចជួយចែវទូកលោកយាយបាន យាយបងប្រុសក៏សុំដោយសារទៅជាមួយដែរហើយយាយមានថាម៉េចឲ្យអាជីចៅប្រសាទៅជាមួយយើងគ្រាន់ជួយចៅទូកយើងផង បាទអញ្ចឹងខ្ញុំជួយយកអីវ៉ាន់ដាក់លើទូកចុះ ចៅទូកបានបន្ទែងអាឡេវក៏ហត់ថាភ្លេចកំបិតនៅមាត់ច្រាំងរួចចៅទូកមកវិញណែអាជីចៅប្រសាហើយមកចៅទូកមកវិញអញ្ចឹងហ៎ អូសុំទោសលោកយាយខ្ញុំភ្លេចកំបិតបន្ទួននៅលើច្រាំងឯណោះសុំលោកយាយជួយយកឲ្យខ្ញុំបន្តិចមក ទុកឲ្យខ្ញុំឡើងទៅយកវិញលោកយាយមិនបាច់ទេចៅឯងអង្គុយនៅនឹងហើយទុកឲ្យយាយទៅយកវិញពេលដូនចាស់ឡើងដល់លើគោងអាឡេវក៏នាំចៅក្រមុំគាត់ចេញទៅយ៉ាងលឿនអេបងជ័យចៅភាសាកតាណាហ្នឹងលោកយាយកុំតាន់អាទៅលោកយាយជួយផងលោកយាយជប់សិនអាជីចៅភាសាយកអញទៅផងចៅក្រមុំរបស់ដូនចាស់យំសោកសៅអាណិតយាយរបស់នាងអាឡេវលួងលោមទាល់តែនាង ព្រោះតែស្រឡាញ់ពេកទើបដាច់ចិត្តពង្រត់មកនេះចាំគាត់បាត់ខឹងសឹមយើងត្រឡប់ទៅជួបលោកយាយវិញណា នាងក្រមុំបានស្ដាប់ហើយក៏ព្រមទទួលអាឡេវជាស្វាមីយល់ចិត្តគ្នាស្និទ្ធស្នាលយ៉ាងផ្អែមល្ហែមអាឡេវធ្វើដំណើរទៅមុខទៀតបានជួបចៅ5នាក់បំរុងប្លន់អាឡេវអួតប្រាប់ចៅថា យើងខ្លាំងពូកែខាងមុនអាគមអូសូមលោកគ្រូជួយបង្រៀនពួកយើងផង និយាយគ្នារួចស្រេចហើយទើបនាំគ្នាទៅរកកន្លែងរៀនទៅដល់កោះមួយវាប្រាប់ឲ្យជីកស្រះមួយយ៉ាងធំហើយរៀបចំពិធីតាមវាបញ្ជាបន្ទាប់មកវាឲ្យចៅកោសក់ទាំងអស់គ្នាស្រាតសម្ពុតរួចចុះទៅងូតទឹកដោយសូត្របាលីអត់ដង្ហើមម្នាក់7ចំបើចង់ពូកែឆាប់ត្រូវធ្វើព្រមគ្នា ចាំមកល្អលើកដៃប្រណម្យហើយបែរមុខទៅទិសខាងលិចអញ្ចឹងល្អហើយចាំសូត្រគាថាតាមយើងណាបើសូត្រហើយត្រូវតែមុជទឹកក្នុងឲ្យបានជ្រៅឬទេហើយទន្ទិញធម៌ថាអូមហាស័ក្តិសិទ្ធិគ្រប់7ដងហើយងើបឡើងវិញរួចត្រូវសូត្រមន្តគាថារបស់យើងទៀតហើយមុជចុះទៅវិញឬទេបានលឺហើយនៅពេលដែលពួកចៅកំពុងសូត្រគាថាឆ្លៀតពេលនោះដែរអាឡេវក៏បានរត់បាត់ទៅពួកចៅដឹងថាខ្លួនត្រូវអាឡេវបោកប្រាស់ខឹងណាស់គិតរកអាឡេវឃើញនឹងសងសឹក
អាឡេវនិងប្រពន្ធលើកក្តោងចេញសំពៅមួយជប់មួយថ្ងៃទើបដល់ភូមិមួយដែលមានសុទ្ធតែស្រីអាឡេវដឹងថាជាភូមិក្រុមចៅក៏បោកប្រពន្ធចៅធ្វើជាគ្រូទាយ បើតាមជើងលេខប្តីអ្នកទាំងអស់គ្នានៅមកដល់នៅថ្ងៃស្អែកនេះហើយក៏ប៉ុន្តែ ក៏ប៉ុន្តែអីទៅលោកគ្រូហើយមានរឿងអីទៅលោកគ្រូ នៅយប់នេះនឹងមានព្រាយក្បាលត្រងោលអាក្រាតកាយស្លៀកស្លឹកឈើរត់ចូលមកផ្ទះអ្នកទាំងអស់គ្នាបង្កើតជារឿងធំណាស់ អូលោកគ្រូរឿងធំណាស់តើធ្វើយ៉ាងណាទេជួយកូនចៅផងតើលោកគ្រូ អញត្រូវលេងពួកចោលទាំងអស់នេះឲ្យចាស់ដៃម្ដងទៅបានអូវាងាយស្រួលទេត្រូវធ្វើដូច្នេះយប់នេះអ្នកទាំងអស់គ្នាត្រូវកាន់ប្រណុងម្នាក់មួយបិទទ្វារផ្ទះឲ្យជិតចាំពេលព្រាយក្បាលត្រងោលអាក្រាតកាយមកដល់ត្រូវសំពងក្បាលវាកុំឲ្យវាចូលបានឲ្យសោះ ទំរំដឹងថាជាប្តីជាឪពុកចៅទាំងអស់ត្រូវទ្រាំខ្លួនខ្លះដួលសន្លប់ខ្លះរបួសពីការរៀងខ្លួនអាឡេវបោកសំពៅទៅដល់ស្រុកប្រពន្ធវិញបានជួបនឹងជីដូនបានសំពះសំទោសហើយប្រគល់ទ្រព្យសម្បត្តិនៅក្នុងសំពៅទាំងប៉ុន្មានជូនជីដូនទាំងអស់អាឡេវរៀបចំសង់ផ្ទះរកខ្ញុំកំដរឲ្យបម្រើជីដូននិងប្រពន្ធ អូអាចៅជ័យហើយចៅមកវិញហើយហ៎ហើយចោអាជីចៅភាសាវាមានធ្វើបាបចៅយ៉ាងម៉េចខ្លះទេហ៎គាត់មិនមែនឈ្មោះអាជីចៅភាសាទេយាយគឺគាត់ឈ្មោះបងលេវគាត់ស្រឡាញ់ខ្ញុំដោយស្មោះមិនដែលធ្វើបាបខ្ញុំម្ដងឡើយហើយត្រឡប់មកវិញនេះគាត់បាននាំយកទ្រព្យសម្បត្តិជាច្រើនមកជូនលោកយាយទៀតផង សូមលោកយាយអភ័យទោសផងហេតុតែខ្ញុំស្រឡាញ់នាងពេកបានជាខ្ញុំប្រើបាយកលនេះតែខ្ញុំស្រឡាញ់អូនមុំធ្វើជាប្រពន្ធពិតហើយខ្ញុំបានយកទ្រព្យសម្បត្តិមកច្រើនណាស់សូមលោកយាយយកទុកប្រើចោះខ្ញុំសូមតែបន្តិចបន្តួចយកទៅផ្ញើពុកម្ដាយខ្ញុំទេ លុះយូរបន្តិចមកវាក៏លាប្រពន្ធនឹងជីដូនទៅសួររកឪពុកម្ដាយអាឡេវនៅផ្ទះបាន 2-3 ថ្ងៃក៏ដើរចេញទៅមើលស្រុកធំវាចូលមើលវាំងមើលផ្ទះមន្ត្រីសេដ្ឋីមានទ្រព្យសម្បត្តិហូរហៀនិងមានកូនក្រមុំម្នាក់ស្អាតអស្ចារ្យអាឡេវមានចិត្តស្រឡាញ់កូនសេដ្ឋីហើយសុំខ្លួនបម្រើកូនសេដ្ឋីដូចជាកូនក្មួយបងម៉ែ ខ្ញុំបាទសូមជម្រាបសួរ អេហើយចុះម្នាក់នេះមកពីណាហើយមិនក៏កូននិយាយដូចជាស្និទ្ធស្នាលនឹងគេខ្លាំងម្ល៉េះពុកម៉ែដូចជាមិនធ្លាប់ឃើញគេទេណាចាខ្ញុំក៏មិនធ្លាប់ស្គាល់គេនោះដែរពុកម៉ែតែគេប្រាប់ថាគេឈ្មោះលេវគេកំព្រាឪពុកម្ដាយគ្មានញាតិសន្តានទេហើយមានបំណងមកសុំបម្រើការងារនៅផ្ទះរបស់យើងនេះ មិនទាន់ស្គាល់គេផងហ៊ានអះអាងជំនួសគេទៅហើយមើលអ្នកកំឡោះអ្នកឯងនេះមកពីណាមិនបានជាម្ដាយឃើញមុខសោះអញ្ចឹងបាទខ្ញុំឈ្មោះអាឡេវកំព្រាឪពុកម្ដាយគ្មានញាតិសន្តានមកនេះឮថាលោកម្ចាស់ទាំងពីរអ្នកប្តីប្រពន្ធមានចិត្តសន្តោសសប្បុរសធម៌និងធម៌មេត្តាទើបខ្ញុំព្រះបាទមានបំណងមកសុំជ្រកកោនធ្វើជាកូនក្មួយបម្រើរឿងនេះទៅអ្នកកំឡោះឯងចេះអក្សរលេខអត្តអិសីដែរទេនឹងបាទលោកម្ចាស់កុំព្រួយអសោះខ្ញុំបាទធ្លាប់បួសរៀនលេខអក្សរពុនយ៉ាងច្បាស់មិនតែប៉ុណ្ណោះកាលពីឪពុកម្ដាយខ្ញុំនៅរស់ក៏ធ្លាប់មានទ្រព្យសម្បត្តិដែរមានខ្ញុំកំដរមានគោក្របីផ្ទះសម្បែងដូចជាលោកម្ចាស់អញ្ចឹងប៉ុន្តែគាត់មានជំងឺក៏ស្លាប់បាត់ទៅឥឡូវនេះខ្ញុំបាទនៅតែម្នាក់ឯងទេបានជាខ្ញុំចោលផ្ទះចោលសម្បែងសម្បត្តិទាំងអស់សូមជ្រកកោននឹងលោកម្ចាស់តាមតែលោកម្ចាស់ប្រើការងារអ្វីគឺខ្ញុំអាចធ្វើបានទាំងអស់មិនអីទេយល់ដល់ឋានៈត្រកូលរបស់ពុកម្ដាយឯងយើងឲ្យឯងនៅជាមួយយើងចុះហើយពេលដែលយើងទៅគាល់លួងឯងត្រូវតែទៅជាមួយយើងព្រះបាទសូមលោកម្ចាស់កុំព្រួយ នៅពេលទៅគាល់ស្ដាញ់សេដ្ឋីតែងយកអាឡេវទៅជាមួយដែរអាឡេវធ្វើសម្បត្តិបញ្ជីឈ្មោះមន្ត្រីទាំងអស់សុទ្ធតែជំពាក់ប្រាក់អាឡេវពេលសេដ្ឋីនិងប្រពន្ធបានឃើញគិតថាអាឡេវមានទ្រព្យច្រើនក៏លើកកូនក្រមុំផ្សំផ្គុំឲ្យអាឡេវហើយរៀបចំពិធីការយ៉ាងសមរម្យសម្រាប់តែញាតិជិតខាងតែប៉ុណ្ណោះម្ដងនេះតើបអាឡេវធ្វើបញ្ជីជំពាក់ប្រាក់មែនតែនដោយចូលគាល់ព្រះរាជាអាឡេវភ្នាល់ជាមួយពួកមន្ត្រីទាំងអស់ថា ខ្ញុំអាចប្រើកូនសេដ្ឋីឲ្យយកស្លាមលូមកឲ្យស៊ីបានណាហើយយើងមិនជឿទេ
ហើយចុះបើខ្ញុំអាចឲ្យនាងមកលុតក្រាបចំពោះមុខខ្ញុំបានលោកម្ចាស់ហ៊ានភ្នាល់អីអាឡេវតេវបើឯងប្រើកូនកំមុំសទ្ធិបានដូចព្រះអាទិត្យរះពីទិសខាងលិចអញ្ចឹងមិនអីទេយើងភ្នាល់ដាក់អីក៏យើងដាក់បានទាំងអស់តែរទេះសម្លេងរបស់យើងក៏យើងដាក់ឲ្យបានដែរដាក់ឲ្យទាំងអស់ហ្នឹងអាឡេវអើយជឿអីទេបន្ទាប់ពីនិយាយហើយពួកមន្ត្រីទាំងអស់បានដាក់ទ្រព្យសម្បត្តិដែលខ្លួនមានខ្លះមានទាំងដីស្រែទៀតផងអាឡេវក្រឡេកឃើញប្រពន្ធរបស់ខ្លួនក៏ហៅអូនណាអូនចាបងសុំចាំបន្តិចប្រពន្ធក៏ដើរទៅយកស្លាមកឲ្យប្តីនេះបងស្លាអរគុណអូនសំឡាញ់បងមិនចង់ឆេះស្លាមលូទេអូនយកទៅវិញចុះលោកមហាមន្ត្រីមហាសេនាបំណុលទាំងអស់នេះគឺមានត្រារបស់លោកគ្រប់គ្នា3ថ្ងៃទៀតខ្ញុំនឹងទៅយកនៅថ្ងៃកំណត់នេះហើយនៃកិច្ចពួកយើងភ្លេចចាស់លោកពោលថាគឺត្រុកអ្នកស្រុកមើលងាយរលាស់គូតខ្ចាយមានអស់ហើយយើងមិនគួរដើរចាច់បោកអាឡេវសោះអស់អាលីហើយលោកអើយលោករឿងបុរសម្នាក់ស្រឡាញ់ប្រពន្ធគេមាននិទានមួយដំណាលមកថាមានបុរសម្នាក់ឈ្មោះមានុំជាអ្នកកាប់អុសយកទៅលក់ជាសំណាងរបស់គាត់ដែលបានប្រពន្ធក្រមុំរូបឆោមល្អឈ្មោះថាកុលធីតាសម្រស់ស្អាតអស្ចារ្យលើស្រីនានាក្នុងភូមិនាពេលរាត្រីនាងកុលធីតាក៏ដើរទៅរកប្តីខ្លួនមិនទាន់ចូលសម្រាប់ទេឯបងនៅទេអូនមកអង្គុយលេងជាមួយបងសិនមកនាងក៏អង្គុយអូនមើលណោព្រះច័ន្ទយប់នេះស្អាតណាស់តែបងថាទោះស្អាតយ៉ាងណាក៏នៅតែចាញ់សម្រាប់អូនដែរបងឯងសរសើរអូនពេកហើយមិនឲ្យសរសើរយ៉ាងម៉េចបើប្រពន្ធបងស្អាតយ៉ាងនេះគិតទៅបងមានសំណាងណាស់ពួកគេក៏និយាយសាសងគ្នាក្រោមពន្លឺរស្មីចន្ទ្រានោះទៅចូលដល់ក្នុងផ្ទះហើយយ៉ាយប់នេះដូចជារងាខុសធម្មតាណោះរឿងអីមិនរងាបើសពដងបងឯងដេកទៅឯនឹងហើយថ្ងៃនេះមកចម្លែកអីដេកដល់ឯងវាត្រូវតែរងាចឹងហើយអូនឯងអត់យល់ពីន័យបងសោះបងថានេះក៏ព្រោះតែចង់អោបអូននឹងណាចុះបងក៏មិននិយាយឲ្យចំអូនមិននឹងដឹងអូនមិនមែនគ្រូទេឯណាបងនិយាយរួញពួកគេកេងអោបគ្នាយ៉ាងមានក្តីសុខក្នុងរាត្រីនោះទៅព្រលឹមមកដល់ព្រះសូរ្យាចាប់ផ្ដើមជះរស្មីលើធរណីបូកផ្សំនឹងសំនៀងមន់រងាវអើងកងបងមេនុំក្រោកឡើងបងអូនរៀបចំអាហារហើយបងភ្លាមនោះមានុបក៏ភ្ញាក់ខ្លួនក្រោកឡើងដេកជ្រុលបដោយឆាប់ក្រោកមកបងប្រយ័ត្នម្ហូបត្រជាក់អស់បាទអូនបងរៀបចំទៅហើយបន្ទាប់ពីហើយមានុបហើយនាងក៏ដើរទៅមើលដំណាំនៅក្បែរផ្ទះអីចាមិននឹកស្មានថាល្ពៅទាំងនេះល្អអញ្ចឹងសោះឯត្រប់វិញក៏ផ្លែច្រើនទៀនដល់តែអញ្ចឹងដូចចង់ស្លកកោដល់ហើយនេះកំពុងតែសប្បាយចិត្តនឹងភោគផលដំណាំភ្លាមនោះប្តីនាងក៏ហៅអូនធីតាមកនេះមកផ្លែតនាងក៏តបចាបងអូនទៅហើយនាងក៏ដើរទៅកាន់មានុបមានរឿងអីមែនទេបងបានជាហៅអូនគឺថាណែថ្ងៃនេះបងដូចជានឹកចង់ហូបសម្លកកូអីក៏ជួនគ្នាល្អម្ល៉េះអូនទៅតែនឹកគិតដល់សម្លនេះអំបញ្ញមិញនឹងឯងអញ្ចឹងអូនជួយស្លផងណាមួយវិញទៀតអូនមិនចាំបាច់ប្រឹងធ្វើការច្រើនពេកទេព្រោះបងយកអស់ទៅលក់នៅផ្សារក៏បានប្រាក់សមល្មមអាចទិញបន្លែយកមកធ្វើម្ហូបបានហើយបើមិនឲ្យអូនធ្វើអូនអបសុកណែបងឯងមើលចាអូនគ្រាន់តែដាំលេងសោះវាឲ្យផលល្អប៉ុណ្ណឹងហើយណាមួយក៏ជួយកាត់បន្ថយចំណាយដែរណាបងត្រូវហើយអូនអញ្ចឹងបានដូចជាពាក្យចាស់ពោលថារពើដៃផ្ទៃឆ្អែតអញ្ចឹងបងយកអស់ទៅលក់សិនហើយចាបងធ្វើដំណើរសុខសប្បាយតាមផ្លូវណែបាទរសៀលបន្តិចនាងកុលធីតាដើរទៅងូតទឹកសម្អាតកាយនៅឯកំពង់ទឹកមួយស្រាប់តែភ្លាមនោះនាងក៏ក្រឡេកភ្នែកឃើញបុរសម្នាក់ពួននៅពីក្រោយដើមឈើមួយ
អំបញ្ញមិញដូចជាមានមនុស្សម្នាក់លបតាមខ្ញុំណែហើយសង្ស័យតែស្វាងភ្នែកទេនាងមិនចាប់អារម្មណ៍រួចបន្តដើរទៅមុខទៀតមកដល់កំពង់ទឹកអីចាថ្ងៃនេះអត់មានអ្នកណាមកមុជទឹកមុជភក់ទេម្សិលមិញគ្រាន់មានគ្នាខ្លះដល់ថ្ងៃនេះស្កាត់ឈឹងតែម្ដងនេះបន្ទាប់មកនាងក៏មុជទឹកសម្អាតកាយស្រាប់តែរំពេចនោះក៏មានសម្លេងរង្គើចេញពីដើមឈើមួយគុំនាងឆ្ងល់ក៏ស្រែកសួរអេអ្នកណាគេនៅទីនោះឆាប់ចេញមកនាងចាំមើលមួយសន្ទុះក៏មិនឃើញមានអ្វីរួចក៏ប្រញាប់រូតរះចេញពីតឹងហើយដើរសំដៅទៅកាន់ផ្ទះវិញទៅនាងចេញផុតបានមួយស្របក់បុរសនោះក៏ងើបឡើងហើយនិយាយថាអូយសម្រាប់នាងពិតជាមិនធម្មតាមើលយូរកាលណាកាន់តែមានអារម្មណ៍រីឯសុដន់រឹតតែមូលខ្លំពិតជាស័ក្តិសមនឹងរូបរាងកាយណាស់ហើយស្អែកអញនឹងមកមើលនាងម្ដងទៀតមកដល់ផ្ទះនាងក៏ប្រញាប់រៀបចំធ្វើម្ហូបជូនប្តីនាងមុនពេលមកដល់អំឡុងពេលស្លនាងក៏អង្គុយភ្លឹកនឹកគិតដល់រឿងកាលពីល្ងាចថាទៅល្ងាចមិញប្លែកណាស់មានអារម្មណ៍ថាមាននរណាម្នាក់តាមខ្ញុំតែរកមើលហើយបែរជាមិនឃើញសង្ស័យមួយរយៈនេះគិតច្រើនពេកហើយរួចនាងក៏រៀបចំបាយសម្លទឹកត្រៀមចាំប្តីស្រាប់តែភ្លាមនោះមាននប់មកដល់ល្មមអាយ៉ាក្លិនឈ្ងុយយ៉ាងនេះច្បាស់ជាសម្លកកូរបងហើយអញ្ចឹងមួយចាននេះបងសុំហើយណាពួកគេក៏នាំគ្នាហូបទៅឆ្ងាញ់ទេបងសម្លកកូរស្នាដៃអូនបើមិនឆ្ងាញ់មិនមែនអស់ពីចានបែបនេះទេអូនអញ្ចឹងបងពិសាឲ្យបានច្រើនទេដើម្បីបើកម្លាំងណាបងអាយ៉ាបើកម្លាំងយប់នេះមិនមែនទេអូនមិនដឹងជាស្អីទេបងឯងនេះក៏ដល់ណាស់ហើយនាងអៀនពេងក៏ចូលទៅក្នុងផ្ទះមុនបាត់ទៅអេចាំបងសិនមើលនៅពេលពួកគេរៀបដេញមាននប់ឃើញទឹកមុខប្រពន្ធមិនស្រួលក៏សួរនាំមិនក៏មិនគេងតើអូនមានរឿងអីឬបានជាទឹកមុខបែបនេះនាងក៏ទៅគៀកប្តីអូនមានរឿងមួយចង់និយាយប្រាប់បងមករឿងប្រមាណក៏ដាក់មកបងនេះចាំអង្គុយស្ដាប់នាងក៏ចាប់ផ្ដើមនិយាយកាលពីល្ងាចអូនដើរទៅងូតទឹកនៅឯកំពង់តឹងអូនមានអារម្មណ៍ថាមានមនុស្សតាមលបមើលអូនឮហើយមាននប់ក៏តបភ្លាមមិនចម្លែកទេដែលមានមនុស្សតាមមើលអូនព្រោះតែអូនស្អាតយ៉ាងនេះហើយមិនចឹងអូនមិនបាននិយាយលេងទេណាដោយសារតែរឿងនេះឯងតើបអូនមិនស្រួលចិត្តតតែសោះមាននប់ឃើញដូច្នោះក៏និយាយកុំបារម្ភពេកអីណាព្រោះអូនក៏មិនបានឃើញថាជានរណាដែរជួនកាលអាចជាជ្រូកព្រៃក៏មិនដឹងផងតែបងណាហើយគេតើអូនបងងងុយហើយថ្ងៃបន្ទាប់មាននប់ក៏យកអស់ទៅលក់ដូចសពដងចំណែកឯនាងកុលធីតាក៏ចុះពីផ្ទះទៅងូតទឹកសម្អាតកាយនៅឯកំពង់ទឹកម្ដងទៀតចាំមើលម្ដងនេះយើងនឹងរកមុខឲ្យឃើញថាអ្នកណាដែលតាមលបមើលយើងមុជទឹករាល់ដងលុះនាងចូលដល់ក្នុងទឹកបានមួយសន្ទុះនាងក៏បែរក្រោយស្រាប់តែលើកនេះឃើញបុរសម្នាក់ពួនក្រោយគុំឈើមួយណែឯងមែនទេដែលលួចមើលយើងងូតទឹករាល់ថ្ងៃនេះមិនបងអង្គយូបុរសនោះក៏ចេញមកបង្ហាញខ្លួនពិតមែនហើយគឺជាយើងនាងក៏ប្រញាប់តបហើយឯងអត់ការងារធ្វើទេហ៎យើងដឹងថាឯងខ្លំមើលយើងមករហូតមិនក៏ថាបងគ្មានការងារធ្វើការដែលបងមកលបមើលអូនមុជទឹកកន្លងមកនេះហើយមិនជាការងារបងបន្ទាប់ពីឮហើយនាងក៏ខឹងរួចតបថាយេឯងនេះសង្ស័យតែរកចិត្តតែដឹងឡប់ឡំមកពីអូននេះហើយទើបធ្វើឲ្យបងរោគចិត្តបើមិនបានឃើញវមិត្តប្រៀបដូចជាកំបិតចាក់ចំបេះដូងបងអញ្ចឹងរោគចិត្តហើយថាមិនមែនទៀនតែឆាប់ទៅកុំមកតែកំណាប់ស្នេហាប្រឡំលោកអីនៅទីនេះនេកនឮហើយក៏បដិសេធភ្លាមទេបងមិនចេញទេព្រោះបងស្រឡាញ់អូនទើបបានជាបងមកចាំមើលអូននាងកុលធីតាក៏តបវិញថាស្រឡាញ់ស្អីយើងមានប្តីហើយឆាប់ចេញទៅងាយើងងូតទឹកងូតអីនេកនក៏បន្តថាមកពីបងស្រឡាញ់អូនពេកធ្វើមិនដេចនឹងដាច់ចិត្តដើរចេញបានលូត្រាតែស្អីឯងទៀតហើយលូត្រាតែនាងឲ្យយើងដោយទើបយើងដើរចេញពីទីនេះភ្លាមនាងលើហើយកាន់តែខឹងនឹងសម្ដីនេកនឯងនេះឡប់មែនតែនហើយចេះតែហ៊ាននិយាយចេញមកកានឯងក៏ដឹងថាយើងមិនមែននៅទំនេរទេ
យើងមិនខ្វល់បើនាងពុំឲ្យយើងដោយទេកុំសង្ឃឹមថាយើងដើរចេញពីទីនេះឲ្យនាងទៅផ្ទះបានឲ្យសោះយើងនឹងចាំលូត្រាតែបាននាង លើដូច្នោះនាងក៏គិតក្នុងចិត្តថាបើបងមេនុបដឹងពីរឿងនេះខ្ញុំច្បាស់ជាមានរឿងមិនខានតែបើមិនធ្វើដូច្នេះទេខ្ញុំគ្មានផ្លូវទៅផ្ទះវិញបានឡើយបានយើងយល់ព្រមដោយគ្មានជំរឿននាងកុលធីតាក៏ឲ្យនាយកនដោយនាងទៅលោកបានជាស្មន់អន្តកោហើយនាងក៏និយាយយើងធ្វើតាមឯងអស់ហើយមិនក៏ឯងមិនទៅទៀតនាយកនបន្តថានាងគិតថាយើងឲ្យទៅស្រួលបែបនេះការមិនទាន់បានខ្លួននាងយើងមិនព្រមទៅក៏ព្រោះតែចំណង់តណ្ហាតែឥឡូវបាននាងជាស្មន់អន្តកោហើយនឹងនាងគិតថាចប់ត្រឹមនេះមែនទេយើងពុំទៅជាដាច់ខាតនាងឮនាយកនពោលដូច្នោះក៏តបហេឯងនេះពិតជាតណ្ហាក្រាស់ណាស់ឥឡូវចង់ចាំមិនទៀតនិយាយឲ្យអស់មកនាយកនក៏ឆ្លើយតបវិញ ក៏ព្រោះតែយើងចង់បាននាងជាភរិយានឹងហើយទើបយើងមិនទៅល្បិចឯងច្រើនណាស់ហើយកន្លះសម្ដីទៀតលែងដឹងបនដឹងបាបអស់ហើយអូហូលេងសុទ្ធតែបនបាបផងហេចូលពេលនាងឲ្យយើងដោយនោះណាហើយចូលនាងគុំសន្តិអីចុះប្តីយើងឲ្យគិតយ៉ាងម៉េចយើងពិតជាខ្លាចចិត្តមេនុបប្តីយើងណាហើយទៅខ្លាចស្អីអាមេនុបសម្រែប្តីនាងនោះកុំបារម្ភយើងនឹងរកកលល្បិចកុំឲ្យប្តីនាងដឹងចូលនាងទុកចិត្តលើយើងចុះរួចពួកគេក៏ចែកផ្លូវគ្នាទៅផ្ទះរៀងខ្លួនលុះមេឃងងឹតបន្តិចនាយកនដើរកាត់ព្រៃក៏ឃើញខ្មោចស្រីមួយគេចោលនៅទីនោះហើយចុះនរណាយកខ្មោចអីមកចោលនៅទីនេះលុះព្រលឹងឯងអស់លីងមិញហ្នឹងអង្គុយគិតមួយស្របក់គេក៏នឹកឃើញវិធីមួយគូឲ្យអាណិតនាងណាឥឡូវចេះចាំយើងជួយយកនាងទៅដុតឲ្យទៅចុះរួចគេក៏សែងខ្មោចនោះដើរទៅលុះដល់យំនាយកនក៏យកខ្មោចមកទុកមួយអន្លើចិត្តផ្ទះមានុបខ្មោចអីទេស្លាប់ទៅហើយនៅតែធ្ងន់យ៉ាងនេះមិនអាណិតអ្នកសែងសោះយ៉ាអ្នកណាវើយសែងតែខ្លួនឯងសោះមករអ៊ូថាធ្ងន់មិនអាណិតអ្នកសែងនៅទីនេះសិនហើយនាងបន្តិចទៀតយើងនឹងធ្វើពិធីឲ្យហើយរួចគេក៏ចេញពីទីនោះលុះមានុបដេកលងលក់ទៅទើបនាយកនយកខ្មោចស្រីនោះទៅប្តេកខាងប្តីរបស់នាងកុលធីតានាងក្រោកឡើងភ្លាមនោះនាងកុលធីតាឃើញសាកសពខ្មោចស្រីក៏ប្រុងភ្ញាក់ផ្អើលតែនាយកនក៏ខាត់តន់កុំអត់ប្តីនាងលាហើយមកឆាប់ទៅជាមួយយើងឲ្យលឿននាងក៏រត់រះធ្វើតាមនាយកនប្រាប់ហើយពួកយើងធ្វើយ៉ាងម៉េចទៀតមានធ្វើយ៉ាងម៉េចគឺដុតផ្ទះនាងចោលនឹងហើយចុះប្តីខ្ញុំគិតយ៉ាងម៉េចវិញឥឡូវនាងតាមយើងឬក៏តាមវាបើតាមយើងនៅស្ងៀមទុកឲ្យវាស្លាប់ក្នុងភ្នក់ភ្លើងនោះទៅបន្ទាប់ពីពួកគេចេញផុតពីផ្ទះហើយទើបនាយកនយកភ្លើងដុតផ្ទះមានុបនោះប្តីដឹងក៏ក្រោកឡើងដាស់ខ្មោចដោយស្មានថាជាប្រពន្ធក៏និយាយថាណែពុទ្ធអូនក្រោកឡើងភ្លើងឆេះផ្ទះហើយមិនក៏ដេកធ្វើប្រងើយ៉ាងដូចនេះអោអញ៉ៃតាមពិតគេយកមកដុតបែបនេះសោះនាយនាយមិនក៏មើលមិនដឹងថាយើងជាខ្មោចអញ្ចឹងមានុបក៏លើកដៃខ្មោចឡើងខ្មោចនោះរឹងស្ដោងលុះភ្លើងឆេះក្តៅនឹងពុំនៅបានមានុបក៏វាចេញហើយលោតចុះពីផ្ទះរួចឈរទ្រហោយំថាអោកុលធីតាបងអើយភ្លើងឆេះរលអោងយ៉ាងដូច្នោះហើយមិនដឹងថាអូនឈឺចាប់ប៉ុណ្ណាទេបងប្អូនពូមីងអើយជួយប្រពន្ធខ្ញុំផងដោយមានុបជឿស្មោះថាជាប្រពន្ធឯងក៏អង្គុយយំសោកស្រណោះលុះព្រឹកឡើងមានុបក៏ទៅរកមនុស្សដាក់ខ្មោចនោះហើយរត់រកខ្ចីប្រាក់គេដើម្បីលើកខ្មោចចូលរួមរំលែកទុក្ខផងក្មួយកាត់ចិត្តទៅមានុបអើយនាងទៅបានសុខហើយចូលឯងរឹងមាំឡើងបាទមីងអរគុណអ្នកទាំងអស់គ្នាដែលបានមកជួយយកអាសាខ្ញុំហើយចុះក្មួយអីគិតធ្វើយ៉ាងម៉េចតទៅមុខទៀតមានុបក៏តបបាទពូខ្ញុំគិតចាក់ចែងពីស្រុកនេះហើយដើម្បីទៅរកជួញដូរគ្រាន់នឹងបានប្រាក់ខ្លះយកមកសងគេវិញទៅចុះថែរក្សាសុខភាពផងបាទពូនិយាយរួញមានុបក៏រៀបរណ្ដាប់រទេះគោបោះចេញទៅជួញចាក់ចោលផ្ទះទៅថ្ងៃមួយមានុបទៅជួញនៅឯស្រុកដតីទៀនស្រាប់តែចៃដន្យបានឃើញប្រពន្ធខ្លួនដើរកាត់នាង
ដូចជាកុលធីតាប្រពន្ធខ្ញុំតាយើមិនក៏អាចពង្រត់ប្រពន្ធអញមក បរោះស្មន់អន្តកនោះតបថា ណែមិនក៏មនុស្សឯងមកចំហើយើងថានាំពង្រត់ប្រពន្ធឯងទៅវិញក្រែងប្រពន្ធឯងភ្លើងឆេះតែហើយមែនទេ មាននប់លើដូច្នោះក៏និយាយ យើងមិនជឿជាដាច់ខាតឯងច្បាស់ជាមានល្បិចអីនៅពីក្រោយហើយ ភ្លាមនោះអ្នកទាំងពីរប្រកែកដណ្ដើមគ្នា មកបើឯងខ្លាំងទៅជួបចៅក្រមកាត់ក្តីទាំងអស់គ្នាឲ្យដឹងការពិតចាំតែខ្លាញ់តើ ពួកគេក៏នាំគ្នាទៅដល់ចៅក្រមប៉ុន្តែចៅក្រមពិចារណាពុំបាន យើងពិតជាពិបាកក្នុងការកាត់ក្តីនេះជូនអ្នកទាំង3ណាស់ដូច្នេះយើងនឹងនាំសេចក្តីនេះទទួលព្រះរាជាវិញ ទៅដល់ព្រះរាជវាំងពួកគេក្រាបបង្គំទូលព្រះរាជាដោយដំណើរទីតីពីគ្នានាយកនទូលថា ក្រាបទូលព្រះអង្គនាយមានុបនេះចោទថាទូបង្គំជាអ្នកចំហើប្រពន្ធគាត់ហើយថែមទាំងថាជាប្រពន្ធទៀតទាំងដែលការពិតប្រពន្ធគាត់ភ្លើងឆេះទៅហើយព្រះអង្គ ឯមានុបវិញក៏ទូលទៅព្រះរាជាថា បោះពិតព្រះអង្គម្ចាស់ស្ត្រីដែលភ្លើងឆេះនោះមិនមែនជាប្រពន្ធខ្ញុំនោះទេនាងនេះតើទើបជាប្រពន្ធខ្ញុំសូមព្រះអង្គទ្រង់ព្រះពិចារណាផងចុះ ព្រះរាជាទ្រង់ពិចារណាហើយកាត់សេចក្តីថា សេចក្តីនេះកំរអ្នកអាណារកបានណាលុះត្រាតែរកដោយកលប្រាជ្ញាទើបបាន រួចទ្រង់ក៏ហៅអាមាត្យម្នាក់ឲ្យចូលមកជិតទ្រង់ ចាំស្ដាប់ណាឯងត្រូវចូលទៅក្នុងស្គរមួយហើយចាំស្ដាប់រាល់សម្ដីស្រីនិងប្រុសនោះនិយាយរួចកត់ត្រាយកមកឲ្យយើងនៅពេលដែលដល់កំណត់ទទួលព្រះរាជបជាក្រាបទូល បន្ទាប់ពីនោះព្រះរាជាបានឲ្យនាយកននិងនាងកុលធីតាសែងស្គរមួយទៅតាមកន្លែងកំណត់លុះសែងស្គរទៅហើយនាងឥតថាអ្វីឡើយតែមួយសន្ទុះនាងក៏និយាយហើយបើយើងនៅជាមួយប្តីដើមយើងច្បាស់ណាស់យើងមិនមកពិបាកដូចនេះទេ ណែនាងកុំចេះតែនិយាយវើយប្រយ័ត្នគេលឺបាយការអស់ណានាង មិនឲ្យយើងនិយាយយ៉ាងម៉េចបើធ្ងន់ស្ទើរបាក់ស្មាដូចនេះហើយនេះធុញណាស់វ៉ៃអាមាត្យនៅក្នុងស្គរស្ដាប់ឮពាក្យនាងនិយាយដូចនេះហើយក៏កត់ត្រាតាមពាក្យនោះទុកលុះអ្នកទាំងពីរសែងដល់កំណត់ហើយគេយកអាមាត្យនោះចេញពីក្នុងស្គរហើយអាមាត្យយកតម្រានោះមកសូត្រថ្វាយព្រះរាជា ឥឡូវយើងរកឃើញការពិតហើយដូច្នេះយើងកាត់សេចក្តីថាឲ្យមនុស្សជាអ្នកឈ្នះរីឯអ្នកទាំងពីរវិញត្រូវតែទទួលទោសចំពោះអ្វីដែលខ្លួនបានប្រព្រឹត្តខុសពីសិលទាំង5 រួចព្រះអង្គបញ្ជាអាមាត្យឲ្យនាំយកពួកគេទៅទីបញ្ចំព្រះរាជាទ្រង់កាត់សេចក្តីនេះបានក៏ដោយសារតែប្រាជ្ញាទិព្វវិសេសហង កាលពីព្រេងនាយមានតាចាស់ម្នាក់និងដូនចាស់ម្នាក់នៅក្នុងភូមិពួកគេទាំងពីរក៏មានកូនស្រីម្នាក់ដែលមានសម្រស់ស្រស់ស្អាតណាស់ដោយលោកទាំងពីរមិនចង់លើកកូនឲ្យទៅអ្នកណាម្នាក់ទេប៉ុន្តែនៅថ្ងៃមួយនោះក៏មានបុរសម្នាក់បានចូលមកចែចូវកូនស្រីគាត់ ណែក្មួយប្រុសតើក្មួយធ្វើដំណើរទៅណាមកណាដែរ បាទជំរាបសួរពូខ្ញុំមកនេះគឺចង់មកស្ដីដណ្ដឹងកូនស្រីរបស់ពូ ក្មួយយ៉ាងអង្គុយចុះសិនមកចាំនិយាយគ្នាទៀត បាទមីង ក្មួយបើក្មួយចង់បានកូនពូណាពូមិនទៅកំណាញ់អីទេតែក្មួយត្រូវធ្វើតាមយើងប្រាប់ណាឯងត្រូវមកធ្វើការបម្រើយើងហើយហាមមិនឲ្យជេរទេតែបើឯងធ្វើមិនបានយើងមិនលើកកូនឲ្យឯងទេ បាទពូខ្ញុំព្រមតាមពូចុះ បើក្មួយព្រមតាមសំណើពូហើយក្មួយទៅផ្ទះសិនចុះចាំព្រឹកព្រលឹមចាំមកវិញណា បាទពូអញ្ចឹងខ្ញុំលាពូនិងមីងទៅសិនហើយ នាព្រឹកព្រលឹមនាយវិនក៏បានលាលោកឪពុកម្ដាយខ្លួនរួចក៏ធ្វើដំណើរមកដល់ផ្ទះដូនចាស់លុះមកដល់ដូនចាស់បានប្រាប់ទៅនាយវិនថា ណែក្មួយចូលមកអង្គុយមកហើយហូបបាយហូបទឹកសិនទៅចាំទៅស្រែណា មូលិកាកូនយកបាយយកសម្លមកឲ្យអ្នកកំឡោះខាងនេះមកកូនចាស់ម៉ែកូនកំពុងត្រៀបចំកូនលើកចេញទៅហើយនៅពេលដែលនាយវិនហូបបាយរួចដូនចាស់ក៏បានប្រាប់ទៅនាយវិនថា ចូលក្មួយទៅយកសត្វក្របីនៅឯក្រោល
យកទៅភ្ជួរស្រែហើយក្មួយត្រូវភ្ជួររហូតដល់ថ្មនៅក្បែរនោះស្រែកថាតេវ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 ទើបឯងអាចដោះក្របីឲ្យវាស៊ីស្មៅតើក្មួយយល់ដែរទេ បាទពូខ្ញុំយល់ហើយអញ្ចឹងខ្ញុំទៅហើយណាពូ ល្អណាស់ក្មួយទៅចុះ បន្ទាប់ពីនិយាយគ្នាជាមួយតាចាស់រួចនាយវិនក៏បានចាប់ក្របីយកទៅភ្ជួរស្រែចំណែកតាចាស់ក៏ទៅពួននៅក្បែរថ្មចិត្តនោះលុះនាយវិនភ្ជួររហូតដល់ថ្ងៃរៀងជ្រេះហើយនៅឡើយតែថ្មមិនព្រមស្រែកចំណែកក្របីវិញក៏ភ្ជួរលែងទៅមុខ យីអើវ៉ៃអាថ្មនេះហេតុអីក៏មិនព្រមស្រែកអញ្ចឹងមេឃកាន់តែក្តៅហើយឯងវិញណាឃ្លានបាយសឹងអីហើយចុះហេតុអីក៏វាមិនព្រមស្រែកទៀតយីអើម្ដាយអាថ្មនេះយ៉ាប់មែនវើយ តាចាស់គ្រាន់តែលឺនាយវិនជេរបែបនោះហើយក៏ស្ទុះចេញទៅតែម្ដង យីហើមិនបានជាក្មួយជេរបែបនេះណាហើយចុះឯងដោះកបីលែងហើយទៅផ្ទះឯងវិញចុះយើងផ្ដាច់កូនហើយត្បិតឯងតอมជេរម្ដាយមិនបាន នាយវិនបានដោះក្របីឲ្យស៊ីស្មៅរួចហើយក៏ដើរទៅផ្ទះវិញទាំងទឹកមុខក្រៀមក្រំថ្ងៃក្រោយមកមានកំឡោះម្នាក់ចូលទៅស្ដីទៅដឹងកូនតានោះទៀតគាត់ក៏បង្គាប់ដូចកំឡោះមុនតែអ្នកកំឡោះក្រោយគេមានប្រាជ្ញាជាងកំឡោះមុន តើក្មួយមកចង់ដណ្ដឹងកូនរបស់ពូមែនទេ បាទលោកពូប្រកាសណាព្រោះអីខ្ញុំលួចស្រឡាញ់កូនលោកពូយូរណាស់មកហើយ មិនអីទេបើក្មួយចង់បានកូនរបស់ពូក្មួយត្រូវតែធ្វើតាមសំណើរបស់ពូណា បាទលោកពូតើសំណើអីទៅដែលលោកពូស្នើនោះ គាត់បង្គាប់ដូចកំឡោះមុនហើយនាងនោះក៏ព្រមតាមតាចាស់ យ៉ាងម៉េចដែរអ្នកកំឡោះតើសំណើប៉ុណ្ណឹងក្មួយទទួលយកបានទេ អូបាទលោកពូក្មួយទទួលយកបានអញ្ចឹងក្មួយនឹងទៅភ្ជួរស្រែតែម្ដងព្រោះតន់នៅព្រឹកណាលោកពូ បន្ទាប់ពីនិយាយគ្នារួចនាយជ័យភ្ជួរស្រែដោយវិចបាយទៅស្រែលុះភ្ជួរស្រែដល់ថ្ងៃនាងនោះក៏បានឈប់ក្របីរួចហើយក៏ហូបបាយបន្ទាប់ពីហូបបាយហើយនោះនាយក៏ភ្ជួរស្រែបន្តទៀតរហូតដល់ក្របីដើរលែងចង់ទៅមុខ អូលោកថ្មអើយយំឡើងកបីដើរពំរួចទេអាណិតកបីផងទៅខ្លួនខ្ញុំនេះមិនអីទេខ្ញុំមានបាយហូបហើយភ្ជួរដល់យប់ក៏បានដែរបើមិនអាណិតខ្ញុំក៏អាណិតកបីផងចោះត្បិតវាជាសាទ នាយជ័យនិយាយវែកញែកបែបនេះដោយសារតែខ្លួនដឹងថាតាចាស់នោះពួននៅក្រោយថ្មចំណែកឯតាចាស់វិញក៏អាចឃើញក្របីរបស់ខ្លួនដើរលែងចង់ទៅមុខហើយក៏ស្រែក មិនកើតទេក្បីយើងមើលទៅវាពិតជាហត់មែនហើយតេវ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 យាយអាក្មេងនេះវាពិតជាមានប្រាជ្ញារបស់វាមែនវាពិតជាតอมជេរបានពិតមែន អរគុណហើយបងថ្មទីបំផុតបងព្រមយំហើយអញ្ចឹងខ្ញុំដោះលែងកបីឲ្យទៅស៊ីស្មៅសិន លុះល្ងាចឡើងតាចាស់ក៏នាំនាយជ័យមកផ្ទះវិញរួចឲ្យកូនស្រីរៀបចំបាយទឹកឲ្យនាយជ័យដែរ មូលិកាកូនជួយមើលបាយទឹកឲ្យអ្នកកំឡោះផងណាគ្នាភ្ជួរស្រែហត់ហើយ ចាស់ពុកកូនដាក់ត្រង់នឹងហើយក្មួយហូបតាមស្រួលចុះណាមីងទៅក្នុងផ្ទះសិនហើយមកតាវាទៅក្នុងផ្ទះជាមួយខ្ញុំបន្តិចបន្ទាប់ពីតាចាស់និងដូនចាស់ចូលទៅក្នុងផ្ទះហើយដូនចាស់ក៏បានសួរទៅតាថាតាវាកំឡោះម្នាក់ខាងនោះគេធ្វើបានទេ ដូនអើយអ្នកកំឡោះនោះមើលទៅគេដូចជាមានប្រាជ្ញាមិនអន់ទេ អញ្ចឹងតាឯងឲ្យនាងនោះទៅផ្ទះសិនចុះចាំយប់សិនចាំយើងនិយាយគ្នាទៀតតាចាស់និងដូនចាស់និយាយគ្នារួចក៏ចេញមកខាងក្រៅវិញតាចាស់ក៏បាននិយាយថា ក្មួយឯងទៅផ្ទះសិនចុះចាំស្អែកព្រឹកសមមកវិញណាក្មួយ បាទពូអញ្ចឹងចាំព្រឹកខ្ញុំនឹងមកម្ដងទៀត នាយជ័យលាពួកគាត់ទាំងពីរហើយក៏បានដើរចេញទៅថែមទាំងគិតក្នុងចិត្តថា ពួកគាត់ទាំងពីរប្រកាសណាស់ថានឹងមានល្បិចកលអីមិនខានទេអញ្ចឹងហើយយើងទៅផ្ទះងូតទឹកសិនចាំយប់ចាំមកលួចស្ដាប់ពួកគាត់ទៀត នៅពេលដែលនាយជ័យងូតទឹករួចក៏បានធ្វើដំណើរមកផ្ទះតាចាស់និងដូនចាស់វិញពេលមកដល់នាយជ័យក៏បានស្ដាប់ឮដូនចាស់នោះនិយាយគ្នាថា ណែដូននាយនោះណាវាតอมជេរម្ដាយបានហើយប្រាជ្ញាវាក៏មិនធម្មតាដែរអញ្ចឹងហើយពួកយើងគួរតែរកអបាយកលណាដែលឲ្យវាខឹងជេរម្ដាយ
ហើយយើងនឹងផ្ដាច់វាទៅហ៎ បើនេះនោះទ្រាំនឹងវិធីតែមួយរបស់យើងបានអញ្ចឹងតាវាឯងចាំស្ដាប់ណាតាវាឯងចាំចូលទៅក្នុងក្រុងមួយហើយក្រុងមួយទៀតនោះដាក់អង្គលុះព្រឹកឡើងវាមកខ្ញុំនឹងប្រាប់វាថាតាតែកាប់អស់លើភ្នំមុនហើយខ្ញុំនឹងឲ្យវារែកតាឯងនឹងក៏ឡើងទៅលើភ្នំបើវាធ្ងន់វាខឹងវាជេរនោះណាតាឯងនៅក្នុងក្រុងស្រាប់តែលឺហើយមកវិញផ្ដាច់វាចោលតែម្ដងទៅ ដូនឯងនិយាយនេះដូចជាតំណងអញ្ចឹងដេកទៅដូនចាំព្រឹកចាំធ្វើតាមការគិតរបស់ដូនចោះ តាចាស់និងដូនចាស់និយាយគ្នារួចក៏ចូលសម្រាប់អស់ទៅរីឯអ្នកកំឡោះលបស្ដាប់ក្រោមផ្ទះឮហេតុការហើយក៏វិលទៅដេកពេញនៅឯផ្ទះពេលព្រឹកឡើងអ្នកកំឡោះនោះទៅបំរើម្ដាយក្មេកក៏ស្រាប់តែឃើញដូនចាស់បង្ហាញអំរែកហើយនិយាយថា ជំរាបសួរមីងខ្ញុំមកដល់ហាញតាមីងមានអ្វីឲ្យខ្ញុំបម្រើទេថ្ងៃនេះ អូកូនអើយឪឯងទៅកាប់អស់នៅលើភ្នំហើយគាត់ផ្ដាំថាឲ្យកូនឯងរែកអង្គនេះឡើងទៅតាមគាត់ឲ្យឆាប់ត្បិតគាត់ទៅតាំងពីព្រឹកព្រលឹមមិនទាន់បានហូបបាយផងមានតែកូនឯងទេរែកទៅឲ្យឆាប់ដល់នឹងអាចដណ្ដាំបាយឲ្យឪឯងហូបណា បានខ្ញុំនឹងយកទៅឲ្យគាត់ឥឡូវនេះណាមីង កំឡោះនោះទទួលអំរែកហើយក៏រែកទៅតាមជើងភ្នំដល់រែកឡើងទៅបានបន្តិចគឺធ្ងន់ណាស់ក៏រែកចុះមកវិញហើយស្ដីថា អោព្រះអើយខ្ញុំឃ្លានបាញ់ណាស់ខ្ញុំរែកឡើងទៅឲ្យឆាំមិនបានទេបើវាធ្ងន់យ៉ាងនេះអ្នកណានឹងរែកឡើងទៅរួចបើឪមិនអាណិតគាត់ជេរបន្ទោសយ៉ាងម៉េចក៏ខ្ញុំទទួលដែរ និយាយហើយរែកចុះមកវាលវិញលុះរែកទៅដល់កន្លែងមួយឃើញស្បូវស្ងួតល្អក៏រែកទៅដាក់ឈប់កណ្ដាលស្បូវនោះហើយដើរទៅបាត់មួយស្របក់ទើបត្រឡប់មកវិញយកភ្លើងដុតអំរែកលុះភ្លើងដុតឆេះស្បូវជុំវិញហើយក្តៅដល់តាចាស់ដែលនៅក្នុងអំរែកនោះគាត់ក៏បំរះខ្លួនញ័ររង្គើទាំងក្រុងតានោះភ័យណាស់ក្រែងខ្លាចភ្លើងឆេះស្លាប់ប៉ុន្តែចេញមិនរួចចំណែកកំឡោះនោះក៏បានស្រែកថា យេអ្នកណាក៏ចង្រៃម្លេះដុតភ្លើងឆេះអំរែកអស់លីងធ្វើម៉េចអញនឹងចូលទៅបានបើភ្លើងឆេះជុំវិញបែបនេះ នាយជ័យថាហើយឈរស្រែកនៅខាងក្រៅលុះភ្លើងឆេះដល់ក្រុងដឹងថាតាចាស់នោះក្តៅដល់ហើយទើបស្ទុះទៅអូសអំរែកចេញពីភ្លើងរួចហើយភ្លើងក៏ឆេះដាច់ខ្សែក្រុងតាចាស់បំរះខ្លួនញាត់ទៅត្រឹកទើបអ្នកកំឡោះស្រែកក្រុងចេញឃើញតាជាឪពុកក្មេករលាកភ្លើងឆេះទាំងសក់ក្បាលក៏ជម្រាបថា ហាភ្លើងឆេះខ្សែក្រុងបាត់ហើយអូយបានអីចង់ទៅអាយ៉ាជុំយ៉ាលោកឪអូយហ្មិចក៏មិនព្រមប្រាប់កូនកុំអីភ្លើងឆេះស្លាប់ចោលម៉ែឲ្យនៅមេម៉ាយបាត់ទៅហើយ ពុកមិនអីទេតោះទៅផ្ទះវិញណាកូន តាចាស់ខឹងណាស់តែពុំដឹងថាធ្វើដូចម្ដេចងើបឡើងដើរតយងយមកផ្ទះវិញទ្រាំខ្លួនមួយថ្ងៃណាមួយដោយវាអូសចេញពីភ្លើងណាមួយដោយរលាកភ្លើងយ៉ាងម៉េចហើយតាមិនបានជាតាមានសភាពបែបនេះវិញ ដូនឯងកុំសួរច្រើនដូនឯងទៅប្រាប់វាទៅថាចាំស្អែកសមមកទៀត ចាតាណែកូនចូលកូនទៅផ្ទះសិនចុះចាំព្រឹកស្អែកចាំមកទៀត បានម៉ែកូនលាសិនហើយ រីឯកូនប្រសាលាទៅផ្ទះដល់យប់ក៏មកពួនក្រោមផ្ទះលបចាំស្ដាប់ទៀត ចាំមើលយាយនឹងតាថ្ងៃនេះនិយាយគ្នាពីរឿងអីម្ដង ណែតារួចរឿងថ្ងៃមិញវាយ៉ាងម៉េចបានជាតាឯងឆេះភ្លើងនៅនឹងខ្លួនហើយសក់ក៏ឆេះអស់គ្មានសល់បែបនេះ ហើយដូនអើយនិយាយទៅខឹងវាតែម្ដងអាពេលវារែកខ្ញុំនោះណាវារអ៊ូថាធ្ងន់ណាស់តែវាមិនព្រមជេរសោះហើយនាយនោះវាមានប្រាជ្ញាណាស់វាដឹងថាខ្ញុំនៅក្នុងក្រុងនោះហើយវានៅតែយកភ្លើងមកដុតទៀតវាដុតហើយវាឈរស្រែកវាមិនព្រមមកលើកខ្ញុំចេញពីភ្លើងទេទាល់តែភ្លើងឆេះដល់ខ្សែក្រុងទើបវានឹងមកអូសខ្ញុំចេញពីភ្លើងនោះឥឡូវនេះធ្វើម៉េចទៅដូនទើបអាចផ្ដាច់វាបាន រួចចុះតាវាឯងបើក្តៅមិនក៏មិនចេញពីក្រុងទ្រាំស្លាប់ក្នុងក្រុងនោះមែនទេ អើយចេញយ៉ាងម៉េចរួចទៅដូនបើមាត់ក្រុងនោះចង់ឡើងចិត្តហើយនឹងឯងចង់ចេញក៏ចេញមិនរួចដែររលាកពេញខ្លួនឆេះដោយទាំងសក់ទៀតផង បើថាមិនកើតទេណាលើកឲ្យអ្នកកំឡោះនោះទៅតា ទេដូនលើកឲ្យវាងាយមិនបានទេកូនយើងមានតែមួយគ្រាប់ផងណា
ណាមួយមើលទៅរូបរាងអាកំឡោះនោះវាអាក្រក់ណាស់ដូន បើថាមិនកើតទេតាឯងសាក់លើកនេះម្ដងទៀតទៅក្រែងលោវាចាញ់តាឯងណា និយាយមកដូនខ្ញុំចាំស្ដាប់ ឥឡូវនេះខ្ញុំគិតថាតាឯងធ្វើជាម្ចាស់ឲ្យវាធ្វើឆ្កែនាំទៅបណ្ដារកអណ្ដើកឲ្យវាដូចឆ្កែបើវារកអណ្ដើកមិនបានឬក៏វាបោលមិនទាន់ទេនោះយើងផ្ដាច់វាបាន ល្អណាស់ដូនគិតដូច្នេះត្រូវហើយអញ្ចឹងចាំព្រឹកខ្ញុំធ្វើដូចដូនឯងថាចោះ ចាស់តាតោះតាដេកទៅអញ្ចឹងតាជាគិតគ្នាហើយក៏បានដេកទៅឯអ្នកកំឡោះនោះស្ដាប់ដឹងហេតុការណ៍អស់ហើយវិលទៅដេកនៅឯផ្ទះវិញដេកដល់មន់រងាវទើបស្ពាយអណ្ដើកយកទៅចំទុកក្នុងកំពត់វាលស្មៅឯនេះឯនោះពីពេញតែវាល យើងនឹងចងអណ្ដើកដាក់នៅទីនេះដាក់ត្រង់នេះមួយហើយដាក់ត្រង់នេះមួយទៀតត្រង់នេះក៏ល្អដែររួចហើយទៅផ្ទះពុកក្មេកសិន នាយជ័យនិយាយរួចក៏ដើរសម្ដៅទៅផ្ទះតាចាស់វិញអេក្មួយមកដល់ទាំងព្រឹកម្លេះតាអើយតាចុះមកក្រោមមកកូនយើងមកដល់ហើយ ទៅហើយយាយវា ជំរាបសួរពុកម៉ែតើថ្ងៃនេះពុកចង់ឲ្យខ្ញុំធ្វើអីទៀតដែរពុក កុំទាន់សួររឿងនឹងអីហូបបាយឲ្យរួចសិនទៅចាំពុកប្រាប់ មូលីកាយកបាយមកកូនពុកឯងប្រញាប់ទៅព្រៃចាម៉ែចាំតិចម៉ែបន្ទាប់ពីហូបបាយរួចពីរអ្នកឪកូនក៏ចេញទៅព្រៃ កូនណាឥឡូវនេះយើងទៅរនដើកប៉ុន្តែយើងគ្មានឆ្កែកូនឯងធ្វើឆ្កែទៅឪធ្វើម្ចាស់យើងទៅរកក្រែងបានមួយពីរយកមកធ្វើម្ហូប ប្រកាសជាបានហើយពុកគ្រាន់តែធ្វើត្រាប់តាមសត្វឆ្កែមានអីពិបាកទៅ អញ្ចឹងល្អណាស់ដើរលឿនទៅអាចឆាប់បានទៅផ្ទះវិញណាកូន កំឡោះនោះក៏បោលជើង4តាមក្រោយទៅដល់វាលកន្លែងវាចំអណ្ដាច់នោះនាយនោះក៏បោលទៅមុខមុនតាចាស់ចូលកំពត់ស្មៅមួយធ្វើជាព្រុសវោះវោះតាចាស់រត់ទៅតាមក្រោយ យ៉ាងម៉េចហើយអាគីតើឯងរនដើកបានអត់ថ្ងៃហ្នឹង អូនេះឪខ្ញុំរនដើកបានមួយហើយ ល្អណាស់កូនហេថ្ងៃនេះសម្បូរដើកម្លេះណោ កំឡោះនេះវាទៅនេះបន្តិចវាទៅនោះបន្តិចក៏រកបានអណ្ដើក5 6តាចាស់ក៏ស្រែកថា កូនតោះសម្រាប់សិនទៅមើលទៅថ្ងៃរៀងជ្រេនតិចហើយ បាទឪ តាចាស់ប្រាប់ហើយក៏ទាញបំវិចបាយបំរុងនឹងហូបតែម្នាក់ឯងកំឡោះនោះឆ្លាតក៏ងាកទៅឃើញវងក្របីក៏ស្ទុះទៅដេញក្របីឲ្យចូលស្រែអ្នកភូមិតាចាស់ឃើញក៏ស្រែក អាចឆ្កែតែមិនបានជាទៅដេញវងក៏បីគេណែឈប់អាចឆ្កែអើយអាចឆ្កែនេះវើយ តានោះរវល់តែចង់ក្របីគេឲ្យស្រួលបួលវិញអ្នកកំឡោះដែលធ្វើជាឆ្កែក៏រត់មកហូបបាយតាចាស់នោះអស់ គិតទៅអាចឆ្កែនេះពិតជាយ៉ាប់មែនរត់តែយើងបាយឲ្យវាត្រង់មាត់បន្តិចក៏មិនបានអញឆ្កែស៊ីបាយអញអស់ហើយអាចឆ្កែអញកំពុងតែហេវផងឥឡូវវាស៊ីបាយអញអស់បាត់អាចឆ្កែចង្រៃចេញទៅចេញឲ្យឆ្ងាយមិនចឹងអញគុំឯងងាប់ឥឡូវហើយអញហើយតែប្រកាសវាមិនកើតបើវាជាឆ្កែវាមិននឹងចំណាំថាជាបាយរបស់ម្ចាស់វាទៅ តានោះដេញឆ្កែមកផ្ទះមុនគាត់ក៏បានស្ពាយអណ្ដាក់នោះមកផ្ទះវិញណាមួយហេវបាយផងណាមួយធ្ងន់នឹងអណ្ដាក់ទៀតក៏ពោលឡើងថា ទ្រាំទៅកំឡោះនេះវាមានប្រាជ្ញាមែនហត់ចង់ដាច់ខ្យល់ងាប់ហើយតានោះដើរបណ្ដើររអ៊ូបណ្ដើរលុះមកដល់ផ្ទះក៏ហូបបាយរួចក៏ឲ្យដូនចាស់ទៅប្រាប់កំឡោះនោះថាកូនអើយទៅផ្ទះចុះព្រឹកចាំមកទៀត បាទម៉ែកូនទៅសិនហើយជម្រាបលាម៉ែ ល្អណាស់កូនលុះដល់យប់តាចាស់ដូនចាស់បានចូលដេករួចតាចាស់បានប្រាប់ដូនចាស់ពីរឿងថ្ងៃមិញដែលកូនប្រសានោះធ្វើសពគ្រប់ហើយតាចាស់ក៏ឲ្យដូនចាស់ជួយគិតទៀតបើកំឡោះនោះធ្វើឆ្កែតាឯងធ្វើម្ចាស់កំឡោះនោះធ្វើបាបតាឯងបានដូច្នេះព្រឹកនេះតាឯងឲ្យវាធ្វើម្ចាស់ម្ដងចំណែកតាឯងធ្វើឆ្កែវិញចាំមើលតើយើងអាចផ្ដាច់កូនពីវាបានអត់ ដេកទៅអញ្ចឹងដូន
ចាំព្រឹកស្អែកសាកម្ដងទៀតឲ្យវាអស់ចិត្ត ចៅនោះលោបស្ដាប់បានហេតុការហើយក៏ទៅផ្ទះដេកវិញធ្វើឲ្យតែម្ដងលុះព្រឹកឡើងកំឡោះនោះទៅបម្រើឪពុកម្ដាយក្មេកធម្មតារឿងអាឡេវកាលពីព្រេងនាយមានប្តីប្រពន្ធពីរនាក់ប្តីឈ្មោះអ្នកងេះនិងប្រពន្ធឈ្មោះអ្នកងោះនិងមានកូនប្រុសម្នាក់ឈ្មោះអាឡេវលុះកូននោះធំឡើងមានអាយុ7ឆ្នាំជាក្មេងមានប្រាជ្ញាវាដឹងថាឪពុកវាជាមនុស្សល្ងង់មិនចេះរកស៊ីទៅបានជាក្រវាក៏និយាយទៅកាន់ឪពុកម្ដាយវាថាឥឡូវនេះយើងគ្មានមុខរបរធ្វើការរកស៊ីនឹងគេបានជាយើងក្របើដូច្នេះខែវស្សាយើងធ្វើស្រែខែប្រាំងយើងធ្វើចំការឯខ្ញុំទៅធ្វើស្រែជាមួយនឹងឪឯងទុកឲ្យម៉ែនៅចាំផ្ទះបើខ្វះគ្រឿងហូបចុកអ្វីសឹមខ្ញុំមកយកទៅនៅស្រែបានយូរបន្តិចអាឡេវនឹកចង់ស៊ីនំវាក៏រកវិធីបោកឪពុកដោយរកលេសថាទៅយកម្លូស្លាមកស៊ីនៅតាមផ្លូវមានវត្តមួយវាក៏ចូលទៅថ្វាយបង្គំលោកឲ្យលោកកោសក់ឲ្យលុះដើរទៅដល់ផ្ទះវាយកសំពត់ទទួលក្បាលហើយធ្វើជាយំប្រាប់ម្ដាយថាពុកគាត់ស្លាប់ទៅហើយអូពុកវាហើយពុកវាមិនក៏ឯងស្លាប់ចោលប្រពន្ធកូនបែបនេះមិនគួរណាឯងអាយុខ្លីបែបនេះសោះអ្នកម្ដាយអើយកុំយំអីបើអ្នកម្ដាយចេះតែយំធ្វើម៉េចនឹងធ្វើបន់បញ្ជូនបន់ទៀនទៅឲ្យឪបានទៅរំពេចនោះអ្នកងោះគាត់ក៏មនីធ្វើនំអន្សមចំណៃចំណុកឲ្យអាឡេវរែកយកទៅធ្វើបន់ឲ្យឪពុកវានេះនំអន្សមចំណៃចំណុកម៉ែធ្វើរួចរាល់ហើយអាឡេវឯងយកទៅធ្វើបន់ឲ្យឪពុកឯងចោះម៉ែមិនហ៊ានទៅទេម៉ែទទួលយករឿងនេះមិនទាន់បានឡើយបានម៉ែអាឡេវរែកនំចំណីបានពាក់កណ្ដាលផ្លូវក៏អង្គុយស៊ីលុះត្រាតែឆ្អែតនៅពេលវាស៊ីឆ្អែតហើយក៏បន្តដំណើរទៅដល់ខ្ទមស្រែធ្វើពុតជាយំម្ដងទៀតមើលអាឡេវឯកាត់ស្អីឯងនឹងបានជាយំរហេមមិនហាមបែបនេះប្រាប់ឪមកមើលម៉ែស្លាប់ហើយពូហ៎ស្អីម៉ែស្លាប់ហើយមែនទេហើយម៉ែមិនគួរណាអាយុខ្លីបែបនឹងសោះនៅឯស្រែបានបន្តិចអាឡេវចង់ផ្សំផ្គុំម៉ែឪវាវិញវាក៏រកលេសថាគ្មានអ្នកបុកស្រូវដាំបាយដេប៉ះខោអាវដូចនេះខ្ញុំនឹងរកប្រពន្ធឲ្យឪហើយគ្រាន់បានចំនួនដៃជើងអេអត់ទេយើងមិនចង់បានទេម៉ែឯងស្លាប់មិនទាន់បានប្រហែលថ្ងៃផងមិនបានទេមិនកើតទេដោយប្រកែកមិនឈ្នះកូនព្រមទាំងមានការអង្វរករពីកូនរាល់ថ្ងៃផងអ្នកងេះជាឪពុកក៏យល់ព្រមទាំងទើសទាល់បោកពុកបានហើយអាឡេវក៏ត្រឡប់ទៅផ្ទះវិញហើយបញ្ចុះបញ្ចូលម្ដាយឲ្យយកប្តីថ្មីហើយគ្មានមេគ្រួសារនៅផ្ទះពិបាកណាស់ម៉ែគ្មាននរណារកស៊ីចំណូលចូលផ្ទះឡើយម៉ែគួរតែយកប្តីថ្មីឪពុកឯងស្លាប់ទៅមិនបានប្រហែលថ្ងៃទេយើងមិនយកឡើយដោយម្ដាយប្រកែកមិនព្រមអាឡេវក៏លើកហេតុផលសមស្របរហូតដល់អ្នកងោះប្រកែកមិនរួចអាឡេវត្រេកអររួចគិតក្នុងចិត្តថាតែប៉ុណ្ណេះអញបានស៊ីនំឆ្ងាញ់ទៀតហើយសមតាមបំណងហើយអាឡេវលាម៉ែទៅស្រែវិញដើម្បីប្រាប់ដំណឹងទៅលោកពុកម៉ែកូនលាម៉ែទៅស្រែវិញហើយទៅចោះកូនអ្នកងេះរកតែងប្រដាប់ប្រដាសັບមុខនិងរកអ្នកភូមិជួយធ្វើនំចំណីត្រីសាច់ត្រៀមទុកជាស្រេចអាឡេវក៏និយាយថាគូថ្មីរបស់ឪដូចម៉ែបេះបិទហើយមេបាអនុញ្ញាតឲ្យរៀបការតែពេលយប់ពេលជប់មកដល់អាពាហ៍ពិពាហ៍ក៏ចាប់ផ្ដើមភ្ញៀវមកជួបជុំគ្នាគេជជែកគ្នាឮសូអ៊ូអែអ្នកងេះអ្នកងោះឮសំឡេងគ្នាទៅវិញទៅមកសង្ស័យថាសំឡេងនេះដូចសំឡេងប្រពន្ធអញពីមុនតើវៃអេ
សំលេងដូចប្តីរបស់យើងកាលពីមុនឪពុកង៉េះក៏សួរអ្នកស្រុក សំលេងនេះដូចសំលេងប្រពន្ធខ្ញុំអញ្ចឹងតើនេះគឺជាអ្នកងាស់មែនទេអ្នក អេនឹងហើយអ្នកងងប្រពន្ធឯងម្ដាយអាឡេវនឹងហើយអាឡេវជាអ្នករៀបចំរឿងនេះឡើងមកដឹងថាឪពុកម្ដាយខឹងព្រឹកឡើងអាឡេវរត់ទៅសុំលោកនៅវត្តហើយវារកអបាយកលបោកបញ្ឆោតលោកសង្ឃយកលុយទៀត ដៃគុណកណាមានរឿងចង់ប្រាប់ដៃគុណកំមុំលដើរទៅនាងបានប្រាប់កណាថានាងម្នាក់ណាញោមលេវហើយនាងប្រាប់ថាម៉េចទៅហើយញោមលេវនាងម្នាក់មួយដែលស្អាតជាងគេនាងចាប់ចិត្តលើដៃគុណហើយចង់រួមរស់ជាមួយនឹងដៃគុណអស់មួយជីវិតទៀតផងបើដៃគុណមិនស្អប់ខ្ពើមទេនាងបានផ្ដាំទៀតថាឲ្យទៅជួបនាងនៅយប់នេះតែពេលទៅជួបសូមយកស្បង់គ្រប់ក្បាលហើយរងចាំនៅក្នុងរោងមួយស្ងាត់ បន្ទាប់មកវាទៅបោកចិនអ្នកមានម្នាក់ ខ្ញុំនៅរកស្រីកំមុំសហើយល្អឲ្យអាចឹកឯងតែត្រូវឲ្យលុយមុនសិននៅពេលដែលចូលទៅដេកនឹងស្រីនោះត្រូវតែទទួលក្បាលចិត្តកុំនិយាយស្ដីអីបាកាយើងនឹងឲ្យឯង2បាក់តែឲ្យនាងមកជប់យើងសឹងមកដល់កូនឃើញអាឡេវមកចាំទាលុយជាស្រេច ណាអាឡេវឯងបោកប្រាស់យើងហើយនៅមានមុខមកសុំលុយយើងទៀតបើមិនឲ្យខ្ញុំកណាទេខ្ញុំនឹងទទួលប្រាប់លោកគ្រូធំថាដៃគុណទៅសឹងជាមួយស្រីហើយទៅប្រាប់អស់អបាសកទាយាទនៅក្នុងស្រុកភូមិទាំងអស់ឲ្យគេដឹងទៀតបែបគេដឹងហើយថាគេនឹងមិនប្រគេនចង្ហាន់ឲ្យលោកបងទៀតទេហើយលោកបងនឹងខ្មាស់គេនៅវត្តជាមួយនឹងហើយនៅជាមួយគេមិនបានទៀតទេលោកបងបានដេកជាមួយស្រីហើយមិនឲ្យប្រាក់ខ្ញុំកណាទៅវិញខ្ញុំមិនឲ្យលោកបងរួចខ្លួនទេខ្ញុំនឹងទៅទូលប្រាប់លោកគ្រូធំហើយ សង្ឃអង្គនោះភ័យតល់ច្រកក៏ព្រមឲ្យលុយអាឡេវមួយសំពាយអាឡេវបានលុយក៏យកទៅឲ្យម៉ែឪវា ពុកម៉ែខ្ញុំអាឡេវម៉ែពុកឈប់ខឹងកូនហើយនៅ អាឡេវម៉ែត្រេកអរណាស់ដែលបានឃើញកូនមកវិញយ៉ាងនេះម៉ែត្រេកអរខ្លាំងណាស់ណាម៉ែមើលឯងសឹងតែមិនស្គាល់ពេញកំឡោះស្ដោកតែម្ដងហើយ តែអញមិនទាន់បាត់ខឹងឯងទេព្រោះឯងធ្វើអញខ្មាស់គេពេញភូមិម៉ែពុកកូនសុំទោពេលនោះមកពីកូននៅក្មេងពេកចង់ឆៃនំឆ្ងាញ់និងសម្លម្សៅអញ្ចឹងបានជារកអបាយកលកុហកពុកម៉ែខ្ញុំដឹងនេះជាកំហុសធ្ងន់ធ្ងរណាស់ចំពោះកូនទើបកូនរត់ទៅសម្ងំនៅវត្តហើយខំរៀនអក្សរលេខនឹងគេបានចេះគួរសមដែរឥឡូវទៅរកប្រាក់ជូនពុកម៉ែបាននេះណាគ្រាន់ធ្វើជាដើមទុនរកស៊ីថ្ងៃក្រោយពុកម៉ែមើលនេះប្រាក់ច្រើនណាស់ម៉ែដេកថងដាក់ប្រាក់អូប្រាក់ច្រើនណាស់ឃើញទេប្រាក់ច្រើនណាស់ម៉ែពុក អូព្រះហើយប្រាក់ច្រើនណាស់កូនមានម្ដាយហើយកូនបានវាពីណាមក នេះកូនឯងបានមកពីណាលេវបានមកពីណាគឺបានមកពីដោយសុចរិតណាពុកគឺគ្រាន់តែទៅផ្សារបង្ហាញគេខ្មាស់ទៅគឺអ្នកខ្លះគេឲ្យ1ណែនអ្នកខ្លះទៀតគេឲ្យ2ណែនសូម្បីតែពុកក៏អាចធ្វើបានដែរគ្រាន់តែទៅស្រាតឲ្យគេមើលទៅមានអីពិបាកទៅ អ្នកង៉េះជាមនុស្សឆោតល្ងងឬអាឡេវថាដូច្នេះក៏ធ្វើតាម បងប្អូនមើលណែរបស់ពិសេសមកដល់ហើយ អេហើយអាម៉េចចេះជួយផងហើយមនុស្សឈួតមកពីណាតែអត់គេខ្មាស់អើយជួយផងខ្ញុំមិនដឹងអីទេជួយផងខ្ញុំមិនដឹងអីទេជួយផងខ្ញុំមិនដឹងអីទេអាឡេវហើយចាំមើល អ្នកផ្សារឃើញក៏ដេញឈូសឆររត់ស្ទើរស្លាប់ស្ទើររស់មានឈ្មួញម្នាក់កំពុងដើរលក់អីវ៉ាន់ឃើញគេដេញដូច្នេះក៏សួរអាឡេវ អត់តោបងអូនប្រុសតើគេមានរឿងអីបានជាគេផ្អើលឈូឆរយ៉ាងនេះគេដេញក្តាន់បាក់ជើងមានក្តាន់បាក់ជើងផងណាអញ្ចឹងឡើងផ្ញើបងវិញឯងសិនណាជួយមើលឲ្យគ្នាផងណា អាឡេវបានសំពាយទ្រាំក៏យកបង្វិចឲ្យម៉ែយកទៅលក់ហើយក៏រត់រួចខ្លួនបាត់ឈ្មួញត្រឡប់មកវិញមិនឃើញអាឡេវទើបដឹងថាអាឡេវបានបោកបញ្ឆោតខ្លួនអាឡេវកិច្ចមកដល់ស្រុកឆ្ងាយជួបយាយចាស់ម្នាក់នាំចៅក្រមុំទៅស្រុកកំណើតអាឡេវពេញចិត្តចៅក្រមុំគាត់ក៏បញ្ឆោតសុំទូកដោយសារទៅ ជំរាបសួរលោកយាយអញ្ជើញតាណាដែរ
លើកដៃថ្វាយព្រះក្មួយរៀបចំអីវ៉ាន់ទៅត្រើយមកខាងមើលចំការហើយចុះចៅឯងសួរមានការអីដែរ ខ្ញុំបាទឈ្មោះអាជីចៅប្រសាលោកយាយខ្ញុំមកពីភូមិឆ្ងាយចង់សុំដោយសារទូកជាមួយលោកយាយផងលោកយាយព្រោះខ្ញុំមានដំណើរទៅសួរសុខទុក្ខប្អូននៅត្រើយមកខាងដែរមិនដឹងថាលោកយាយព្រមឬយ៉ាងណាព្រោះខ្ញុំអាចជួយចែវទូកលោកយាយបាន យាយបងប្រុសក៏សុំដោយសារទៅជាមួយដែរហើយយាយមានថាម៉េចឲ្យអាជីចៅប្រសាទៅជាមួយយើងគ្រាន់ជួយចៅទូកយើងផង បាទអញ្ចឹងខ្ញុំជួយយកអីវ៉ាន់ដាក់លើទូកចុះ ចៅទូកបានបន្ទែងអាឡេវក៏ហត់ថាភ្លេចកំបិតនៅមាត់ច្រាំងរួចចៅទូកមកវិញណែអាជីចៅប្រសាហើយមកចៅទូកមកវិញអញ្ចឹងហ៎ អូសុំទោសលោកយាយខ្ញុំភ្លេចកំបិតបន្ទួនៅលើច្រាំងឯណោះសុំលោកយាយជួយយកឲ្យខ្ញុំបន្តិចមក ទុកឲ្យខ្ញុំឡើងទៅយកវិញលោកយាយមិនបាច់ទេចៅឯងអង្គុយនៅនឹងហើយទុកឲ្យយាយទៅយកវិញពេលដូនចាស់ឡើងដល់លើគោងអាឡេវក៏នាំចៅក្រមុំគាត់ចេញទៅយ៉ាងលឿនបងជ័យចៅភាសាកតនាហ្នឹងលោកយាយកុំតាន់អាទេលោកយាយជួយផងលោកយាយជប់សិនអាជីចៅភាសាយកអញទៅផងចៅក្រមុំរបស់ដូនចាស់យំសោកសៅអាណិតយាយរបស់នាងអាឡេវលួងលោមទាល់តែនាង ព្រោះតាស្រឡាញ់ពេកទើបដាច់ចិត្តពង្រត់មកនេះចាំគាត់បាត់ខឹងសំយើងត្រឡប់ទៅជួបលោកយាយវិញណានាងក្រមុំបានស្ដាប់ហើយក៏ព្រមទទួលអាឡេវជាស្វាមីយល់ចិត្តគ្នាស្និទ្ធស្នាលយ៉ាងផ្អែមល្ហែមអាឡេវធ្វើដំណើរទៅមុខទៀតបានជួបចៅ5នាក់បំរុងប្លន់អាឡេវអួតប្រាប់ចៅថា យើងខ្លាំងពូកែខាងមុនអាគមអូសូមលោកគ្រូជួយបង្រៀនពួកយើងផងនិយាយគ្នារួចស្រេចហើយទើបនាំគ្នាទៅរកកន្លែងរៀនទៅដល់កោះមួយវាប្រាប់ឲ្យជីកស្រះមួយយ៉ាងធំហើយរៀបចំពិធីតាមវាបញ្ជាបន្ទាប់មកវាឲ្យចៅកោសក់ទាំងអស់គ្នាស្រាតសម្ពុតរួចចុះទៅងូតទឹកដោយសូត្របាលីអត់ដង្ហើមម្នាក់7ចំបើចង់ពូកែឆាប់ត្រូវធ្វើព្រមគ្នា ចាំបានល្អលើកដៃប្រណម្យហើយបែរមុខទៅទិសខាងលិចអញ្ចឹងល្អហើយចាំសូត្រគាថាតាមយើងណាបើសូត្រហើយត្រូវតែមុជទឹកក្នុងឲ្យបានជ្រៅឬទេហើយទន្ទិញធម៌ថាអូមហាស័ក្តិសិទ្ធិគ្រប់7ដងហើយងើបឡើងវិញរួចត្រូវសូត្រមន្តគាថារបស់យើងទៀតហើយមុជចុះទៅវិញឬទេបានលឺហើយនៅពេលដែលពួកចៅកំពុងសូត្រគាថាឆ្លៀតពេលនោះដែរអាឡេវក៏បានរត់បាត់ទៅពួកចៅដឹងថាខ្លួនត្រូវអាឡេវបោកប្រាស់ខឹងណាស់គិតរកអាឡេវឃើញនឹងសងសឹកអាឡេវនឹងប្រពន្ធលើកក្តោងចេញសំពៅមួយជប់មួយថ្ងៃទើបដល់ភូមិមួយដែលមានសុទ្ធតែស្រីអាឡេវដឹងថាជាភូមិក្រុមចៅក៏បោកប្រពន្ធចៅធ្វើជាគ្រូទាយ បើតាមជើងលេខប្តីអ្នកទាំងអស់គ្នានៅមកដល់នៅថ្ងៃស្អែកនេះហើយក៏ប៉ុន្តែអីទៅលោកគ្រូហើយមានរឿងអីទៅលោកគ្រូនៅយប់នេះនឹងមានព្រាយក្បាលត្រងោលអាក្រាតកាយស្លៀកស្លឹកឈើរត់ចូលមកផ្ទះអ្នកទាំងអស់គ្នាបង្កើតជារឿងធំណាស់លោកគ្រូរឿងធំណាស់តើធ្វើយ៉ាងណាទេជួយកូនចៅផងតើលោកគ្រូអញត្រូវលេងពួកចៅទាំងអស់នេះឲ្យចាស់ដៃម្ដងទៅបានវាងាយស្រួលទេត្រូវធ្វើដូច្នេះយប់នេះអ្នកទាំងអស់គ្នាត្រូវកាន់ប្រណុងម្នាក់មួយបិទទ្វារផ្ទះឲ្យជិតចាំពេលព្រាយក្បាលត្រងោលអាក្រាតកាយមកដល់ត្រូវសំពងក្បាលវាកុំឲ្យវាចូលបានឲ្យសោះទំរំដឹងថាជាប្តីជាឪពុកចៅទាំងអស់ត្រូវទ្រាំខ្លួនខ្លះដួលសន្លប់ខ្លះរបួសពីការរៀងខ្លួនអាឡេវបោកសំពៅទៅដល់ស្រុកប្រពន្ធវិញបានជួបនឹងជីដូនបានសំពះសំទោសហើយប្រគល់ទ្រព្យសម្បត្តិនៅក្នុងសំពៅទាំងប៉ុន្មានជូនជីដូនទាំងអស់អាឡេវរៀបចំសង់ផ្ទះរកខ្ញុំកំដរឲ្យបម្រើជីដូននិងប្រពន្ធអាចៅជ័យហើយចៅមកវិញហើយហើយចោអាជីចៅភាសាវាមានធ្វើបាបចៅយ៉ាងម៉េចខ្លះទេហ៎គាត់មិនមែនឈ្មោះអាជីចៅភាសាទេយាយគឺគាត់ឈ្មោះបងលេវគាត់ស្រឡាញ់ខ្ញុំដោយស្មោះមិនដែលធ្វើបាបខ្ញុំម្ដងឡើយហើយត្រឡប់មកវិញនេះគាត់បាននាំយកទ្រព្យសម្បត្តិជាច្រើនមកជូនលោកយាយទៀតផងសូមលោកយាយអភ័យទោសផងហេតុតែខ្ញុំស្រឡាញ់នាងពេក
បានជាខ្ញុំប្រើបាយកលនេះតែខ្ញុំស្រឡាញ់អូនមុំធ្វើជាប្រពន្ធពិតហើយខ្ញុំបានយកទ្រព្យសម្បត្តិមកច្រើនណាស់សូមលោកយាយយកទុកប្រើចោះខ្ញុំសូមតែបន្តិចបន្តួចយកទៅផ្ញើពុកម្ដាយខ្ញុំទេ លុះយូរបន្តិចមកវាក៏លាប្រពន្ធនឹងជីដូនទៅសួររកឪពុកម្ដាយអាឡែវនៅផ្ទះបាន 2-3 ថ្ងៃក៏ដើរចេញទៅមើលស្រុកធំវាចូលមើលវាំងមើលផ្ទះមន្ត្រីសេដ្ឋីមានទ្រព្យសម្បត្តិហូរហៀរនិងមានកូនក្រមុំម្នាក់ស្អាតអស្ចារ្យអាឡែវមានចិត្តស្រឡាញ់កូនសេដ្ឋីហើយសុំខ្លួនបម្រើកូនសេដ្ឋីដូចជាកូនក្មួយបងម៉ែ ខ្ញុំបាទសូមជម្រាបសួរ អេហើយចុះម្នាក់នេះមកពីណាហើយមិនក៏កូននិយាយដូចជាស្និទ្ធស្នាលនឹងគេខ្លាំងម្ល៉េះពុកម៉ែដូចជាមិនធ្លាប់ឃើញគេទេណាចាខ្ញុំក៏មិនធ្លាប់ស្គាល់គេនោះដែរពុកម៉ែតែគេប្រាប់ថាគេឈ្មោះលេវគេកំព្រាឪពុកម្ដាយគ្មានញាតិសន្តានទេហើយមានបំណងមកសុំបម្រើការងារនៅផ្ទះរបស់យើងនេះ មិនទាន់ស្គាល់គេផងហ៊ានអះអាងជំនួសគេទៅហើយមើលអ្នកកំឡោះអ្នកឯងនេះមកពីណាមិនបានជាម្ដាយឃើញមុខសោះអញ្ចឹងបាទខ្ញុំឈ្មោះអាឡែវកំព្រាឪពុកម្ដាយគ្មានញាតិសន្តានមកនេះឮថាលោកម្ចាស់ទាំងពីរអ្នកប្តីប្រពន្ធមានចិត្តសន្តោសសប្បុរសធម៌និងធម៌មេត្តាទើបខ្ញុំព្រះបាទមានបំណងមកសុំជ្រកកោនធ្វើជាកូនក្មួយបម្រើរឿងនេះទៅអ្នកកំឡោះឯងចេះអក្សរលេខអត្តអិសីដែរទេនឹងបាទលោកម្ចាស់កុំព្រួយអសោះខ្ញុំបាទធ្លាប់បួសរៀនលេខអក្សរពន្ធយ៉ាងច្បាស់មិនតែប៉ុណ្ណោះកាលពីឪពុកម្ដាយខ្ញុំនៅរស់ក៏ធ្លាប់មានទ្រព្យសម្បត្តិដែរមានខ្ញុំកំដរមានគោក្របីផ្ទះសម្បែងដូចជាលោកម្ចាស់អញ្ចឹងប៉ុន្តែគាត់មានជំងឺក៏ស្លាប់បាត់ទៅឥឡូវនេះខ្ញុំបាទនៅតែម្នាក់ឯងទេបានជាខ្ញុំចោលផ្ទះចោលសម្បែងសម្បត្តិទាំងអស់សូមជ្រកកោននឹងលោកម្ចាស់តាមតែលោកម្ចាស់ប្រើការងារអ្វីគឺខ្ញុំអាចធ្វើបានទាំងអស់មិនអីទេយល់ដល់ឋានៈត្រកូលរបស់ពុកម្ដាយឯងយើងឲ្យឯងនៅជាមួយយើងចុះហើយពេលដែលយើងទៅគាល់លួងឯងត្រូវតែទៅជាមួយយើងព្រះបាទសូមលោកម្ចាស់កុំព្រួយ នៅពេលទៅគាល់ស្ដាញ់សេដ្ឋីតែងយកអាឡែវទៅជាមួយដែរអាឡែវធ្វើសម្បត្តិបញ្ជីឈ្មោះមន្ត្រីទាំងអស់សុទ្ធតែជំពាក់ប្រាក់អាឡែវពេលសេដ្ឋីនិងប្រពន្ធបានឃើញគិតថាអាឡែវមានទ្រព្យច្រើនក៏លើកកូនក្រមុំផ្សំផ្គុំឲ្យអាឡែវហើយរៀបចំពិធីការយ៉ាងសមរម្យសម្រាប់តែញាតិជិតខាងតែប៉ុណ្ណោះម្ដងនេះតើបអាឡែវធ្វើបញ្ជីជំពាក់ប្រាក់មែនតែនដោយចូលគាល់ព្រះរាជាអាឡែវភ្នាល់ជាមួយពួកមន្ត្រីទាំងអស់ថា ខ្ញុំអាចប្រើកូនសេដ្ឋីឲ្យយកស្លាម្លូមកឲ្យស៊ីបានណាហើយយើងមិនជឿទេហើយចុះបើខ្ញុំអាចឲ្យនាងមកលុតក្រាបចំពោះមុខខ្ញុំបានលោកម្ចាស់ហ៊ានភ្នាល់អីអាឡែវទៅបើឯងប្រើកូនកំមុំសេដ្ឋីបានដូចព្រះអាទិត្យរះពីទិសខាងលិចអញ្ចឹងមិនអីទេយើងភ្នាល់ដាក់អីក៏យើងដាក់បានទាំងអស់តែរទេះសម្លេងរបស់យើងក៏យើងដាក់ឲ្យបានដែរដាក់ឲ្យទាំងអស់នឹងអាឡែវអើយជឿអីទេបន្ទាប់ពីនិយាយហើយពួកមន្ត្រីទាំងអស់បានដាក់ទ្រព្យសម្បត្តិដែលខ្លួនមានខ្លះមានទាំងដីស្រែទៀតផងអាឡែវក្រឡេកឃើញប្រពន្ធរបស់ខ្លួនក៏ហៅ អូនណាអូន ចាបងសុំចាំបន្តិចប្រពន្ធក៏ដើរទៅយកស្លាមកឲ្យប្តីនេះបងស្លាអរគុណអូនសម្លាញ់បងមិនចង់ឆេះស្លាម្លូទេអូនយកទៅវិញចុះលោកមហាមន្ត្រីមហាសេនាបំណុលទាំងអស់នេះគឺមានត្រារបស់លោកគ្រប់គ្នា3ថ្ងៃទៀតខ្ញុំនឹងទៅយកនៅថ្ងៃកំណត់នេះហើយនៃកិច្ចពួកយើងភ្លេចចាស់លោកពោលថាគឺត្រុកអ្នកស្រុកមើលងាយរលាស់គូតខ្ចាយមានអស់ហើយយើងមិនគួរដើរចាច់បោកអាឡែវសោះអស់អាលីហើយលោកអើយលោក